គូមហាជុំថ្ងៃនេះនឹងមកបកស្រាយនៅប្រធានបទមួយខ្ញុំគិតថាសំខាន់ដែលលោកអ្នកប្រហែលជាចង់ដឹងចង់ឮហើយបាទនិយាយរឿងកូនដែលកើតមកឆុងឆ្នាំឪពុកម្ដាយកូនណាដែលយើងមានកូនឆុងជាមួយឪពុកម្ដាយឬគេថាអ្នកខ្លះគេថាគុំទៅជឿកូនកើតចេញពីសាច់ពីឈាមយើងមកវាគ្មានឆុងគ្មានអីទេណាអានឹងជាយោបល់របស់គេហើយបើយោបល់របស់យើងតាមខ្ញុំសិក្សារៀនសូត្រមកគឺបងប្អូនក៏សង្កល់មើលខ្លួនឯងទៅបាទអ្នកខ្លះកើតកូនមកកំណើតកូននឹងរោស៊ីវាមានណារីកចម្រើនកាក់កបល្អហេងអញ្ចឹងទៅដោយសារកូននឹងវាកើតមកវាជួយ support នៅរាសីឪពុកម្ដាយប៉ុន្តែកូនខ្លះកើតមកវាមិន support ទេវាទៅឲ្យឪពុកម្ដាយនឹងវារោស៊ីមិនឡើងណាវាទៅជាលំបាកវាទៅជាក្រវាទៅជាកើតទុកវាទៅជាវេទនាអីអញ្ចឹងទៅបាទវាមានបែបហ្នឹងមែនហើយអញ្ចឹងពេលខ្លះយើងក៏គិតរឿងហ្នឹងដែរប៉ុន្តែមិនឲ្យជ្រុលនិយមទេមិនឲ្យជ្រុលនិយមហ្នឹងបានន័យថាមិនឲ្យយើងហ្នឹងគិតស្មុគស្មាញតែរឿងឆុងរឿងអីហ្នឹងខ្លាំងពេកទេយើងក៏ខិតខំប្រឹងប្រែងរកស៊ីមានលៀបមានជ័យសុខសบายកាក់កបអីអញ្ចឹងតទៅទៀតទៅណាបាទហើយរឿងកូនរឿងចៅហ្នឹងក៏គិតអញ្ចឹងបានយើងថាមុននឹងមានកូនមុននឹងមានចៅហ្នឹងអាហ្នឹងត្រូវតែថឹងថ្លែងមើលគិតមើលថាតើកូននឹងយកមកវាឆុងឬអត់ណាបាទព្រោះសម័យយើងឥឡូវនេះការយកកូននេះស្រួលវាមិនមែនដូចសម័យមុនណាយើងមានឆ្នាំអូខេយើងមានការពុនជាកំណើតតែបើយើងចង់បានទេយើងពុនជាកំណើតសិនទៅហើយបើយើងពេលណាដែលយើងគិតថាសំស្របចង់បានអាហ្នឹងយើងក៏ឈប់ពជាកំណើតទៅបានកាក់កបមកវិញហើយហើយកូននីវរិដាអរគុណកូនណាបាទអ្នករលឹកណាស់ខានជួបគ្នាយូរសុខទុក្ខយ៉ាងម៉េចហើយកូនបាទសវណ្ណជូលីកាសាធុខសាធុខលោកអើលោកអើសុខសบายដែរឬទេសុខហើយសบายទៀតកូនសុខហើយសบายទៀតឥឡូវហ្នឹងបាទហើយជូនពរណាឲ្យបាននៅសុខចម្រើនទាំងអស់គ្នាមានលៀបមានជ័យទាំងអស់គ្នាណាបាទហេងហេងកាក់កោកទាំងអស់គ្នាអ៊ីនធឺណិតរៀងកៀងតិចមិញបងប្អូនណាបាទវិសាមើលកៀងដល់ណាហើយយប់នេះគឺជារាត្រីមួយដែលល្អជាទីបំផុតហើយខ្ញុំនឹងបកស្រាយជូនថាបសិនបកូនមកឆុងធ្វើម៉េចទៅបាទដូចអ្នកឆ្នាំហ្នឹងឆ្នាំរោងអ្នកឆ្នាំហ្នឹងឆ្នាំរោងឆ្នាំ2024គឺគេរាប់ឆ្នាំរោងឆ្នាំ2025គេរាប់ឆ្នាំបសាញ់2026ឆ្នាំមី2027ឆ្នាំបម៉ែ2028ឆ្នាំវើក2029ឆ្នាំរកា2030ឆ្នាំចរ2031ឆ្នាំកុលបាទចឹងអ្នកដែលកើតកូននៅក្នុងឆ្នាំ2024ទាំងអស់ហ្នឹងគឺសិតតែឆ្នាំរោងហើយបាទហើយអ្នកដែលកើតកូនពីឆ្នាំ2025ទៅសិតតែជាឆ្នាំបសាញ់ហេតុអីបានខ្ញុំថាអញ្ចឹងដូចខ្ញុំបានជម្រាបជូនលោកអ្នកអញ្ចឹងថាតាមក្បួនតាមខ្នាតហ្នឹងគឺកាលណាតែសែននំអ៊ីហើយគឺចូលដល់ឆ្នាំថ្មីហើយតែសែននំអ៊ីហើយគឺឆ្នាំថ្មីហើយបាទឆ្នាំថ្មីហើយអញ្ចឹងសែននំអ៊ីរាល់ដងថ្ងៃ20ខែ12អញ្ចឹងពីថ្ងៃ21ខែ12ទៅគឺចូលដល់ឆ្នាំថ្មីហើយប៉ុន្តែខ្ញុំមិនបាច់រាប់ថ្ងៃ21ទេខ្ញុំរាប់ពីថ្ងៃ1ទៅឲ្យលើសតិចទៅអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាដែលកំពុងតែរីកចម្រើនកំពុងតែកាក់កបហ្នឹងយើងក៏មើលកូនដែរអញ្ចឹងឥឡូវហ្នឹងអ្នកដែលមានតៃពោះទាំងអស់ហ្នឹងគឺសិតតែកើតមកឆ្នាំរោងហើយប៉ុន្តែចាប់ពីឥឡូវទៅបើមានកូនទៅវាលែងឆ្នាំរោងហើយទៅជាឆ្នាំបសាញ់វិញអញ្ចឹងបងប្អូនកូនក្មួយសិស្សគុណទាំងអស់បាទអ្នកដែលមានបំណងចង់យកកូនឆ្នាំរោងហួសពេលហើយលែងមានហើយណាឥឡូវផុតហើយនេះគឺកូនមកចូលដល់ឆ្នាំបសាញ់បាទហើយវីដេអូខ្ញុំកាលពីមុនខ្ញុំបានជម្រាបប្រាប់លោកអ្នកហើយពាក់ព័ន្ធជាមួយនឹងថាឆ្នាំណាខ្លះដែលយកកូនទៅហេងខ្ញុំបានរៀបរាប់អស់ឲ្យអត់មានលាក់ទេហើយបងប្អូនក៏កត់ត្រាណូតទុករួចដែរហើយឥឡូវនេះខ្ញុំមកប្រាប់ថាបើសិនជាយើងមានកូនមកឆុងហើយយើងត្រូវធ្វើម៉េចយើងត្រូវធ្វើម៉េចយើងមានកូនមកឆុងអញ្ចឹងខ្ញុំនឹងបកស្រាយប្រាប់លោកអ្នកយើងមានវិធីសាស្ត្រនៅក្នុងការកែខៃបានមានដូចអ្នកខ្លះទៅរកគ្រូថាកូននឹងឆុងហើយទៅយកកូននឹងចាញ់អត់ទេណាបាទប៉ុន្តែពេលខ្លះហ្នឹងអាយកកូនចាញ់ហ្នឹងវាមិនកំហុសមកពីគ្រូឲ្យយកទេពេលខ្លះមកពីយើងឪពុកម្ដាយហ្នឹងដែរនឹងចង់យកហើយទៅសួរគ្រូថែមទៅបានគ្រូថាបន្ថែមទៅទៅយកចាញ់ត្បងបាទហើយមានអ្នកខ្លះហ្នឹងគាត់ខលមកឆាតមកទូទាយលោកគ្រូខ្ញុំចង់យកកូនចាញ់បានឯអត់ថាទេនាងហើយបើខ្លួននាងធ្លាក់នរកទៅធ្លាក់នរកតែឯងទៅកុំមកហៅខ្ញុំធ្លាក់ជាមួយអញដឹងទេ
ណាហើយសូមផ្ដាំថាអ្នកណាក៏ដោយទៅយកកូនចាញ់គឺរោស៊ីម្លងទេបាទរោស៊ីម្លងទេចឹងណាកូនចៅណាបាទប្រាប់តាមត្រង់តែម្ដងហើយខ្ញុំឆ្លើយសំណួរកូនខ្ញុំមួយចុះព្រោះខានឆ្លើយគ្នាយូរនាងនីវរិតាគាត់សួរខ្ញុំថាលោកគ្រូបាទនិយាយរឿងយកកូនប្តីជូតប្រពន្ធរោងយកកូនឆ្នាំម្សាញ់ល្អទេផុតទេកូនផុតណាអត់អត់យកបានប៉ុន្តែដូចថាវាមិនបានលើករិស័យវាមិនបានលើកហុងស៊ុយអ្នកដែលយកកូនឆ្នាំម្សាញ់ទៅហេងវាមាន3ឆ្នាំមានឆ្នាំឆ្លូវឆ្នាំវោកឆ្នាំរកាឆ្លូវវោករកាអញ្ចឹងឆ្លូវវោករកាបើមានកូនឆ្នាំម្សាញ់ទៅហេងបាទអញ្ចឹងណាហើយអ្នកដែលហាមមិនឲ្យយកកូនឆ្នាំម្សាញ់ហ្នឹងគឺមាន2ឆ្នាំមានឆ្នាំកុលហើយនឹងឆ្នាំម្សាញ់អញ្ចឹងអ្នកដែលកើតឆ្នាំកុលអ្នកដែលកើតឆ្នាំម្សាញ់ហាមមិនឲ្យយកកូននៅក្នុងឆ្នាំ2025ឆ្នាំម្សាញ់ហ្នឹងទេបាទហើយបើអ្នកដែលចង់បានកូននៅឆ្នាំម្សាញ់ហ្នឹងហេងអ្នកឯងកើតឆ្នាំឆ្លូវកើតឆ្នាំរកាកើតឆ្នាំវោកវោករកាឆ្លូវមានកូនឆ្នាំម្សាញ់ទៅហេងគុណនឹង3បាទហេងគុណនឹង3ហ្នឹងយ៉ាងម៉េចឧទាហរណ៍ថាយើងរកស៊ីប្រាក់ខែ1000ប៉ុន្តែបើយើងមានកូនឆ្នាំម្សាញ់ទៅគឺយើងបានដល់3000ណាបាទអញ្ចឹងបងប្អូនកូនក្មួយបើសិនជាចង់បានកូនឆ្នាំម្សាញ់ហ្នឹងយើងត្រូវគិតមើលខែឆ្នាំយើងសិនយើងជាឪពុកម្ដាយហ្នឹងយើងឆ្នាំអីហើយបើយើងជាឪពុកម្ដាយយើងឆ្នាំចអាហ្នឹងយកបានប៉ុន្តែមិនហេងទេយើងជាឪពុកម្ដាយឆ្នាំឆ្លូវឆ្នាំរកាហើយនឹងឆ្នាំវើកអាហ្នឹងយើងយកកូនទៅហេងនៅក្នុងឆ្នាំ2025ឆ្នាំម្សាញ់ប៉ុន្តែបើសិនជាយើងជាឪពុកម្ដាយហ្នឹងមានឆ្នាំម្សាញ់ឬកុលយើងអត់អាចយកកូននៅក្នុងឆ្នាំម្សាញ់2025នេះបានទេនៅក្នុងករណីដែលយើងមានឆ្នាំឆ្លូវវើករកាដែលជាឆ្នាំហេងគុណនឹង3ពិតមែនប៉ុន្តែបើសិនជាយើងម្ខាងទៀតឪពុកម្ដាយម្ខាងទៀតមានកូនឆ្នាំម្សាញ់និងកុលក៏ហាមមិនឲ្យយកដែរអញ្ចឹងបងប្អូនកូនក្មួយបើដឹងថាខ្លួនឯងមានឆ្នាំម្សាញ់មានឆ្នាំកុលហើយមិនឲ្យយកកូននៅក្នុងឆ្នាំ2025ឆ្នាំម្សាញ់ទេប៉ុន្តែបើសិនជាយើងមិនមានឆ្នាំម្សាញ់និងកុលទេមានឆ្លូវមានវើកមានរកាអានឹងយកកូនឆ្នាំម្សាញ់ទៅហេងគុណ3រោស៊ីអីដាក់ចុះដោះឡើងរោស៊ីមានបានតិចតជុំសុខសบายអញ្ចឹងវើករកាឆ្លូវយកកូននៅក្នុងឆ្នាំ2025ឆ្នាំម្សាញ់នឹងបានបាទយកទៅហើយខ្ញុំសូមជម្រាបប្រាប់លោកអ្នកបន្តិចតកតងជាមួយនឹងការយកកូនត្រូវឆ្នាំនឹងហេងនឹងគឺយ៉ាងម៉េចឧទាហរណ៍ថាយើងមានកូនឆ្នាំយើងនឹងឆ្នាំហេងដូចខ្ញុំប្រាប់អញ្ចឹងឆ្នាំម្សាញ់ឆ្នាំអឺឆ្នាំវើករកាឆ្លូវអញ្ចឹងកាលណាតែយើងមានកូនឆ្នាំម្សាញ់គឺយើងហេងហេងគុណនឹង3ហេងគុណនឹង3ហ្នឹងហេងយ៉ាងម៉េចឧបមាថាប្តីយើងរោស៊ីមួយខែចំណេញបានដល់1000ដុល្លារទេប៉ុន្តែបើយើងមានកូនឆ្នាំម្សាញ់មកយើងឆ្នាំវើករកាឆ្លូវយើងអាចរោស៊ីគុណនឹង3ណារោ1000វាឡើង3000រោ3000ឡើងដល់9000រោ9000ឡើងដល់27ណាបាទ9 3ដង27អញ្ចឹងវាកាក់កបអញ្ចឹងវារីកចម្រើនកើនឡើងទៅណាអញ្ចឹងការយកកូនសំខាន់ណាស់ដូចខ្ញុំបានជួបលោកអ្នកអញ្ចឹងថាខ្ញុំបានជម្រាបជូនលោកអ្នកឲ្យថាកត្តាដែលធ្វើឲ្យយើងរោស៊ីមានបានណាគឺមាន3បងប្អូនចង់រោស៊ីមានបានចង់តិចតជុំចង់កាក់កបចង់ហេងចង់ធ្វើអីបានល្អលោកអ្នកត្រូវគិតរឿង3យ៉ាងណាលោកអ្នកត្រូវគិតរឿង3យ៉ាងណាបើលោកអ្នកគិតរឿង3យ៉ាងហ្នឹងឲ្យបានត្រឹមត្រូវគឺលោកអ្នកមិនស្រយុតទេហើយលោកអ្នកក៏មិនជួបនៅបញ្ហាប្របាក់វេទនាដែរអ្នកខ្លះរោស៊ីចេះតែខាតរោស៊ីចេះតែខ្វះមុខខ្វះក្រោយធ្វើអ្វីវាអត់សូវរីកចម្រើនណាបាទប៉ុន្តែបើប្រៀបធៀបជាមួយគេគេធ្វើអីវាចេះតែរីកចម្រើនវាធ្វើអីចេះតែកាក់កបវាធ្វើអីចេះតែល្អមិនមែនជាការចៃដន្យដែលគេធ្វើអីវាល្អទេទីមួយមកពីបុណ្យគេអូខេអានឹងបុណ្យគេយើងទទួលស្គាល់បុណ្យគេវាល្អគេសាងមកពីជាតិបុណ្យគេល្អប៉ុន្តែក្រៅពីបុណ្យគេល្អក៏គេមានរឿង3យ៉ាងដែលគេធ្វើដែរអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងទស្សនានឹងបើចង់ឲ្យមានបានបើចង់ឲ្យធ្វើអីរលូនបើចង់ឲ្យមានលុយបើចង់ឲ្យកុំឲ្យមានឧបសគ្គបងប្អូនគិតរឿង3យ៉ាងហើយកុំដេកអន់ចិត្តកុំដេកទូចចិត្តគេហើយគេធ្វើអីក៏បានកាក់កបគេហើយគេធ្វើអីក៏បានជោគជ័យគេហើយគេធ្វើអីក៏បានរីកចម្រើនអញហើយអញធ្វើអីមិនបានកាក់កបធ្វើអីមិនបានរីកចម្រើនធ្វើអីមិនបានល្អកុំដេកតើទុក
អ្វីដែលបងប្អូនត្រូវគិតបងប្អូនត្រូវតាមលោកគ្រូមហាជុំ3យ៉ាងអត់អស់លុយមួយរៀលទេគ្រាន់តែបងប្អូនស្ដាប់ទៅហើយបងប្អូនកត់សម្គាល់ទុកទៅណាស្ដាប់ហើយកត់សម្គាល់ទុកទៅថារឿង3យ៉ាងដែលបងប្អូនត្រូវគិតនឹងរឿងអីគេចឹងប្របីនៃដូនតាចិនក៏ដោយប្របីនៃដូនតាខ្មែរក៏ដោយអីក៏ដោយណាបាទគឺអត់ខុសគ្នាទេវាលៀងគ្នាតិចតិចទេព្រោះចិននឹងខ្មែរនឹងជាបងប្អូនជាមួយគ្នាតាំងពីដើមមកណាបាទចឹងបងប្អូនកូនក្មួយខ្ញុំដូចជម្រាបប្រាប់បងប្អូនថាចង់មានបានតកូនតចៅចង់ឲ្យរស់ស៊ីរលូនចង់ឲ្យធ្វើអីបានកាក់កោពូជម្បោយើងណាចង់ឲ្យម៉ែឪឪពុកម្ដាយនឹងស្រឡាញ់គ្នាមានការងារល្អមានលុយចាយកូនមកដោយកលងធាត់ធ្វើឲ្យចេះតែរីកចម្រើនទៅមុខបងប្អូនគឺយើងត្រូវដឹងរឿង3យ៉ាងរឿងទី1រឿងអីគេបងប្អូនខ្ញុំសូមជម្រាបជូនលោកអ្នកថារឿងទី1គឺរឿងខែឆ្នាំរឿងខែឆ្នាំហ្នឹងគឺសំខាន់ណាស់បាទរឿងទី1រឿងខែឆ្នាំអញ្ចឹងរឿងខែឆ្នាំហ្នឹងមុននឹងយើងទុកដាក់កូនចៅមុននឹងយើងរកប្រពន្ធមុននឹងយើងរកប្តីអាហ្នឹងយើងត្រូវតែមើលខែឆ្នាំហ្នឹងឲ្យបានត្រឹមត្រូវថាតើខែឆ្នាំយើងជាមួយនឹងកូនយើងកូនប្រុសកូនស្រីយើងហ្នឹងខែឆ្នាំពីរនាក់ហ្នឹងនៅជាមួយគ្នាអាចរស់ស៊ីមានបានដែរឬអត់អាចចម្រុងចម្រើនបានដែរឬអត់មានសុភមង្គលដែរឬអត់ឬមួយយ៉ាងម៉េចអញ្ចឹងបើយើងគិតរឿងខែឆ្នាំនឹងហើយខែឆ្នាំនឹងត្រូវហើយយើងទុកដាក់កូនចៅយើងហើយមិនទាន់រួចទេអត់ទាន់រួចទេផ្សំផ្គុំកូនចៅឲ្យស្រឡាញ់គ្នាហើយខែឆ្នាំឲ្យល្អដូចគ្នាហើយអត់ទាន់រួចខ្លួននេះគឺត្រូវមើលអំពីខែឆ្នាំកូនទៀតក្រោយពីពីរនាក់នឹងបានរៀបការជាមួយគ្នាជាប្តីជាប្រពន្ធហើយគាត់ចង់បង្កើតកូនថាតើគួរយកកូនឆ្នាំអីដើម្បីឲ្យវាតម្រូវជាមួយនឹងជោគជតារាសីរបស់យើងអញ្ចឹងឧទាហរណ៍ថាយើងជាឪពុកម្ដាយហ្នឹងយើងរៀបការជាមួយប្តីប្រពន្ធហ្នឹងម៉ែឪយើងទុកដាក់ខែឆ្នាំត្រឹមត្រូវហើយអញ្ចឹងយើងដឹងអារ៉ូស៊ីមានហ្នឹងប៉ុន្តែបើសិនជាយើងយកកូនមកមិនត្រូវខែឆ្នាំយើងទោះបីយើងមានប្រមាណណាកត្តាខែឆ្នាំកូនហ្នឹងនឹងកំតិចនៅហុងស៊ុយមានបានរបស់យើងហ្នឹងអញ្ចឹងយើងរ៉ូស៊ីមានបានហើយយើងខែឆ្នាំយើងល្អហើយគឺយើងត្រូវយកកូនមកឲ្យត្រូវទៀតយើងយកកូនមកត្រូវទៀតឧទាហរណ៍ថាយើងឆ្នាំអ្វីប្រពន្ធឆ្នាំជូតប្តីឆ្នាំម៉ែតែយើងគួរយកកូនឆ្នាំអីដើម្បីឲ្យមកហេងជាមួយនឹងយើងអញ្ចឹងជូតនឹងម៉ែរស់នៅជាមួយគ្នាវាបានកាក់កោបវារីកចម្រើនខែឆ្នាំទោះបីវាមិនល្អខ្លាំងក៏វាបាន 70% ដែរអញ្ចឹងខែឆ្នាំពីរនាក់ហ្នឹងល្អហើយអាចនៅជាមួយគ្នាមានផ្ទះធំតំណងខ្ពស់មានឡានវិឡានៅជីកហើយប៉ុន្តែត្រូវយកកូនឆ្នាំអីដើម្បីជួយឲ្យកូនហ្នឹងយើងពីរនាក់ប្តីប្រពន្ធហ្នឹងរស់នៅជាមួយគ្នាគឺរ៉ូស៊ីមានបានរីកចម្រើនដែរហើយអញ្ចឹងយើងត្រូវយកកូនឆ្នាំអីទៀតដើម្បីជួយបន្ថែមទៀតឲ្យយើងរីកចម្រើនបន្តទៀតណាអញ្ចឹងយើងត្រូវយកកូនហ្នឹងមកឲ្យរាសីរបស់កូនឆ្នាំរបស់កូនហ្នឹងវាទុកជួយឲ្យខែឆ្នាំឪពុកម្ដាយហ្នឹងវាកាន់តែល្អអញ្ចឹងអូបានថាអ្នកខ្លះពេលមិនគាត់មានកូនមានត្រឹមតែ500,000នេះប៉ុន្តែដល់ពេលគេកើតកូនមកកូនគេត្រូវវាជួយឲ្យគេមានដល់ទៅ100ដល់ទៅ1,000,000អីចឹងទៅអញ្ចឹងរឿងហ្នឹងសំខាន់មែនទែនណាបងប្អូនណារឿងហ្នឹងសំខាន់ណាគឺមានដល់ទៅកាលមិនទាន់មានកូន500,000មានលុយ500,000ទៀតទ្រព្យសម្បត្តិប៉ុន្តែមានកូនហើយមាន500,000ទៀតបូកទៅ1,000,000អញ្ចឹងណាអាហ្នឹងគេយកកូនទៅត្រូវអញ្ចឹងបើអ្នកខ្លះមាន500,000យកកូនមកចំកូនហ្នឹងមិនល្អលលាយទៅវិញរហូតណាអញ្ចឹងអារឿងកតាកូនហ្នឹងគឺមិនមែនចេះតែយកទេបើយកកូនមកខែឆ្នាំត្រឹមត្រូវគឺយើងរកស៊ីមានតកូនតចៅហើយបើយកកូនមកខែឆ្នាំមិនល្អគ្រាន់តែវាទុំពោះមកហ្នឹងចង្រៃគ្រួសាររស់នៅអត់សុខដុមរមនាគ្នាពេលខ្លះប្តីប្រពន្ធលែងគ្នាដោយសារអាខែឆ្នាំកូនមិនល្អចូលមកពិឃាតទៀតអ្នកខ្លះប្តីឆ្នាំជូតប្រពន្ធឆ្នាំមមីអានឹងចង្រៃផុតលេខមួយហើយអាជូតនឹងមមីនឹងតាមក្បួនគេថាឆ្នាំដែលលាក់ឆុងរស់នៅជាមួយគ្នាអត់សូវបានកាក់កប់ទេអត់សូវរីចម្រើនទេហើយវាអកសលអីទៅយកកូនមកចំឆ្នាំជូតទៀតអាខ្លួនឯងជូតនឹងមមីហើយយកកូនឆ្នាំជូតមកទៀតការគ្រាន់តែកើតកូននឹងមកភ្លាមមកចង្រៃរោស៊ីខាតម៉ៃឪប្រត់ប្រះលែងគ្នាបងអានឹងរឿងកតាកូនកតាខែឆ្នាំអញ្ចឹងបើខែឆ្នាំប្តីប្រពន្ធយើងល្អហើយយើងរស់នៅជាមួយគ្នាបានល្អហើយយើងត្រូវគិតអំពីកូនថាតើយើងគួរយកកូនឆ្នាំអីដើម្បីហេងដើម្បីមានលៀបដើម្បីមានជ័យដើម្បីបាននៅសេចក្តីសុខសេចក្តីចម្រើនបន្ថែមទៀតអញ្ចឹងបងប្អូនមុននឹងរៀបការកុំចេះតែស្រឡាញ់
បេះដូងខ្លៅប្រមាត់ហើយវាចំឆ្នាំមិនល្អអាហ្នឹងគឺមិនត្រឹមត្រូវទេទី1ទី2បងប្អូនពេលដែលរៀបការជាមួយគ្នាហើយមុននឹងយកកូនមើលផងណាសម័យមុនពិបាកណាស់មិនដឹងមើលណាឥឡូវនឹងអង្គុយស្ដាប់តែគ្រូមហាជុំឡាយទៅដឹងហើយឆ្នាំណាគេឲ្យយកឆ្នាំណាគេមិនឲ្យយកឆ្នាំណាគេហាមឆ្នាំណាគេមិនហាមអញ្ចឹងយើងយកទៅហើយឥឡូវនឹងអ្នកកំពុងមើលនឹងមានចាស់មានក្មេងអ្នកចាស់មើលទុកឲ្យកូនទៅអ្នកក្មេងមើលទុកខ្លួនឯងទៅគេងលូនតិចទៀតទៅឯងមានប្តីមានប្រពន្ធមានគ្រួសារទៅយើងដឹងថាយកកូនឆ្នាំអីហេងអញ្ចឹងយើងកត់សង្កល់ទៅអ្វីដែលខ្ញុំមកនិយាយនឹងគឺខ្ញុំមកដើម្បីប្រាប់លោកអ្នកខ្ញុំមិនមែនងាប់ទៅយកទៅទេខ្ញុំមកចែករំលែកជូនលោកអ្នកបើលោកអ្នកពេញចិត្តទេគ្រូមហាជុំនិយាយទៅដូចពេញចិត្តអញសេឲ្យខ្ញុំមួយទៅប៉ុណ្្នឹងទៅបានបនហើយមិនបាច់ចាំយកលុយមកឲ្យខ្ញុំទេដូចថ្ងៃមុននោះខ្ញុំនិយាយទៅត្រូវចិត្តលោកអន្តាវនោះគាត់ប្រើអង្គរៈគាត់មកជួបខ្ញុំឲ្យស្រោមសម្បត្តិខ្ញុំឲ្យស្រោមសម្បត្តិទៅអាចបានលុយដែរបាន4-500 1,000 dollars ឯដែរគាត់ចាយដែរណាបាទចូលឆ្នាំខ្មែរហើយគាត់ឃើញខ្ញុំឡាយទៅពេញចិត្តហើយគ្រូនេះនិយាយត្រូវណាគាត់ប្រើអង្គរៈគាត់មកសួរខ្ញុំថាណាលោកគ្រូ ABA ប្រហែលហុច ABA ទៅលេងស្រាប់តែគាត់បាញ់$1,000មកឲ្យខ្ញុំអរគុណខ្លាំងមែនតើបាទអញ្ចឹងបងដោយបុនណាចាបុនអញ្ចឹងណាហើយបងប្អូនអត់មាន$1,000ឲ្យខ្ញុំក៏ខ្ញុំខឹងដែរគាត់ខ្ញុំមិនមែនទៅចង់បានទេគាត់គាត់យកមកឲ្យខ្ញុំដោយចិត្តដោយមេត្តាករុណាហើយអញ្ចឹងទៅខ្ញុំក៏ទទួលយកទៅបាទហើយបងប្អូនបាច់ឲ្យខ្ញុំទេបងប្អូនគ្រាន់តែ share ឲ្យខ្ញុំទៅគឺបានកាក់កបឲ្យណាហើយ share ហ្នឹងក៏គ្មានចង់បានយកមកបានលុយអីពីខ្ញុំទៅហ្នឹងឯងខ្ញុំមិនមែនអ្នករកលុយតាម Facebook ជាស្អី MMO ទេមិនមែន make money online ទេអត់មានទេព្រះអង្គហើយវីដេអូខ្ញុំផុសទាំងអស់ហ្នឹងមានតែគេទេលួចវីដេអូខ្ញុំយកទៅដាក់អា make money online ហ្នឹងបានលុយរាប់សែនបាទអញ្ចឹងរឿងយកកូនហ្នឹងអាហ្នឹងសំខាន់ទី1អញ្ចឹងប្រយ័ត្នណាប្រយ័ត្នយកកូនមកផុសបាទហើយរឿងទី2រឿងអីទៀតដែលកតាឲ្យរ៉ូស៊ីមានបានតកូនតចៅកតាផ្ទះទឹកដីជាយភូមិផ្ទះហ្នឹងគឺសំខាន់ណាស់តែដីជាយភូមិផ្ទះហ្នឹងគឺសំខាន់ណាស់បងប្អូនបាទមិនមានលុយចេះទៅទិញណាត្រូវមើលផងថាផ្ទះហ្នឹងវាត្រូវខែត្រូវឆ្នាំយើងអត់ឆ្នាំយើងវាផ្ទះយើងបាយមុខទៅទិសណាហើយទឹកដីជាយភូមិផ្ទះហ្នឹងវាយ៉ាងម៉េចយើងត្រូវមើលមុនមិនទិញហើយចាំមើលក្រោយអាហ្នឹងត្រូវទេអ្នកខ្លះទិញហើយអត់មកសួរលោកគ្រូខ្ញុំទិញផ្ទះហ្នឹងបានហើយអត់ថាទិញហើយសួរទៅអីទិញហើយហ្នឹងបើវាកោកោហើយបើចង្អែចង្អែហើយអញ្ចឹងបងប្អូនត្រូវគិតថារឿងមានលុយទិញផ្ទះមិនចេះទៅទិញទេណាត្រូវមើលផងអ្នកខ្លះកាលនៅផ្ទះតូចអានឹងអត់អីទេដល់ពេលនៅផ្ទះធំអានឹងចាប់ផ្ដើមវេទនាព្រោះនៅផ្ទះតូចវាចំហុងស៊ុយល្អតែនៅផ្ទះធំចំហុងស៊ុយមិនល្អມັນប្រកាសថាផ្ទះវិឡាតម្លៃរាប់លានតម្លៃរាប់សែននឹងវាចំទឹកដីជាយភូមិល្អអត់ទេអញ្ចឹងមុននឹងទិញទៅមើលផងណាបាទទៅមើលផងមើលទៅថាផ្ទះនឹងវាត្រូវយើងឯងអត់អញ្ចឹងទឹកដីជាយភូមិនឹងវាយ៉ាងម៉េចទិសដែលបែរទៅវាយ៉ាងណាគឺមើលផងណាបាទមើលផងកុំចេះតែទិញហើយបើលោកអ្នកខែឆ្នាំល្អរ៉ូស៊ីមានបានប៉ុន្តែកន្លែងរស់នៅមិនល្អអានឹងក៏វាអាចធ្វើឲ្យយើងនឹងឈឺអាចធ្វើឲ្យយើងនឹងមានភាពក្តៅខាយកើតឡើងដែរអានឹងកតាហុងស៊ុយថាយើងរៀបចំទឹកដីជាយភូមិមិនត្រឹមត្រូវណាខ្មែរហៅទឹកដីជាយភូមិហើយគ្រូមួយចំនួនដែលគាត់និយមថៃគាត់មិនហៅទឹកដីជាយភូមិដូចយើងគាត់ហៅទឹកដីឆៃយភូមិបាទអាវិជាឆៃយភូមិនឹងអានឹងថៃវាមកពីដីជាយភូមិនឹងជាយភូមិថៃគេរៀននៅស្រុកថៃគេហៅឆៃយភូមិទៅបាទគ្រូមួយចំនួនមិត្តភក្តិខ្ញុំនឹងគាត់ហៅឆៃយភូមិខ្ញុំថាឈួតទឹកដីជាយភូមិណាប៉ុន្តែឲ្យយើងកាប់យើងទៅរៀននៅស្រុកសៀមប៉ុន្តែមិនមែនគ្រូសៀមបរៀនណាគ្រូហុងកុងមកបរៀនប៉ុន្តែគ្រូសៀមអ្នកបកប្រែអញ្ចឹងយើងហៅតាមគ្រូសៀមទៅប៉ុន្តែបបកជាខ្មែរទឹកដីជាយភូមិអញ្ចឹងរឿងទឹកដីជាយភូមិកន្លែងរស់នៅនឹងគឺក៏សំខាន់ដែរបងប្អូនមិនចេះតែរស់នៅហើយមិនចេះតែទៅទិញទេប្រយ័ត្នតែឃើញគេអុកញ៉ាគេទៅនៅខែឆ្នាំគេវាត្រូវនៅនឹងថ្ងៃយើងវាមិនត្រូវនៅនឹងអញ្ចឹងក៏មិនមែនតាមគេដែរណាបាទទី2ទី3រឿងទី3មួយទៀតគឺពេលដែលវេលាចុងក្រោយពេលវេលាចុងក្រោយនឹងតំណាងឲ្យបុព្វបុរសយើងអ្នកមានគុណរបស់យើងមានគ្រូឧបជាយាចារ្យមេត្តាបិតាមេត្តាបិតាជីដូនជីតារបស់យើងនឹងហើយខ្លួនយើងផ្ទាល់ក៏យើងត្រូវគិតដែរដើម្បីអីបំសល់ទុកឲ្យមរតកកូនចៅយើងនឹងមានបានកុំឲ្យវាពិបាកដោយសារយើងអញ្ចឹងឧទាហរណ៍ថាយើងរឿងទី3រឿងអីគេពេលដែលស្លាប់ទៅពេលដែលស្លាប់ទៅគឺបងប្អូនត្រូវយកទៅបញ្ចុះនៅទីណាណែត្រូវយកទៅបញ្ចុះនៅទីណាណា
ត្រូវយកទៅបញ្ចុះនៅទីណាត្រូវគិតដល់រឿងនឹងទៀតណាអញ្ចឹងអារឿងអារឿងដែលផ្ទះចុងក្រោយហ្នឹងអាមនុស្សស្លាប់ទៅហ្នឹងក៏ត្រូវសំខាន់ដែរហើយអញ្ចឹងយើងឃើញអ្នកមានមួយចំនួនគេធ្វើចែកដីទុកគេធ្វើមុងទុកគេគេធ្វើដើម្បីអីគេធ្វើទុកឲ្យហើយកុំឲ្យពិបាកកូនចៅគេហើយគេធ្វើហ្នឹងគេមិនមែនសុបសុបគេទៅធ្វើទេគេសុបទៅរោគ្រូហិនចិនសែគ្រូអីមកពីលិចមកពីកើតមកពីក្រៅប្រទេសទៀតនោះយកមកធ្វើថាតើទឹកដីហ្នឹងវាអាចធ្វើបានឬអត់អញ្ចឹងគេធ្វើពេលដែលស្លាប់ទៅគឺត្រូវមានភ្នោឲ្យត្រឹមត្រូវល្អទៀតបងប្អូនមានផ្ទះល្អត្រូវហុងស៊ុយមានកូនមានចៅខែឆ្នាំល្អប៉ុន្តែបើកប់ភ្នោដូនតាខកក៏វាជាអធិពលមិនល្អដល់យើងដែរអញ្ចឹងមុននឹងឲ្យមានបានត្រូវគិតដែរឪពុកស្លាប់ទៅម្ដាយស្លាប់ទៅទៅរកដីណាដែលល្អយកទៅទុកដាក់គាត់ណាបាទអញ្ចឹងយើងឃើញចិនណាចិនគេមានកូនចៅគេមានដោយសារអីគេគោរពម៉ែឪគេណាបាទគេទៅទិញដីរាប់ម៉ឺនដុល្លារគេទៅធ្វើភ្នោគេទៅធ្វើមុងអូអស់លុយច្រើនណាស់បាទប៉ុន្តែខ្មែរយើងមួយចំនួនសុំទោសគឺមិនសូវខ្វល់ទេតែស្លាប់ហើយយកទៅដុតយកទៅដុតចោលហើយបានឆ្អឹងមកមិនខ្ចីយកដាក់លើផ្ទះទៀតណោះទៅយកតសមួយមកតសមួយមកដំក្តារមកផ្ទះមកហើយអាធុងប្រេងឆាទិញគេពីផ្សារអស់1200លុយខ្មែរមកយកមកដាក់មូលចឹងមកវាយមកញាត់អាធាតម៉ែនឹងចូលទៅហើយដាក់កំប៉ុងជើងធូបអារ៉ៃកំប៉ុងទឹកដោះគោក្បាលមនុស្សហ្នឹងដាក់ដីខ្សាច់ទៅដោតធូបពីរសៃចោលចឹងទៅទុកចោលហ្នឹងទៅត្រូវភ្លៀងផងត្រូវផ្គរផង2ឆ្នាំទៅខ្ចោលវាយដួលទៅកំពប់ទៅអាឆ្អឹងម៉ែនឹងបាត់ទៅមិនខ្ចីខ្វល់ណាទុកទៅ2-3ឆ្នាំក្រោយមកឈឺប្រកាច់ប្រកិនទៅឈឺប្រកាច់ប្រកិនទៅទៅគ្រូមើលគ្រូថាណែឯងនឹងវាអត់បានមើលម៉ែមើលឪឥឡូវម៉ែឪដាក់ប្រដាសាឈឺបានទៅសវេសវាធ្វើបុណ្យរោធៀបម៉ែរោធៀបម៉ែហ្នឹងកពុបឲ្យនឹងកណ្ដោពោះមកឲ្យនឹងបាទអញ្ចឹងស្ដាយក្រោយក៏គ្មានបានផលអីមកវិញដែរធៀបឪពុកម្ដាយហ្នឹងថ្លៃដូចមាសថោកជាងផលិតដោយសារតែកូនថ្លៃដូចមាសថោកជាងផលិតដោយសារកូនហ្នឹងបាទថ្លៃដូចមាសហ្នឹងថ្លៃជាងមាសដោយសារតែកូនយ៉ាងម៉េចវាអាស្រ័យលើកូនបើគេយកមាសមកតលឹងដូរខ្មោចម៉ែយើងដូរឲ្យអត់ដូរទេបាទអាហ្នឹងវាថ្លៃជាងមាសហើយហើយបើថោកជាងផលិតហ្នឹងយើងអត់មើលអត់ថែហ្នឹងគ្មានណាគេយកទៅប៉ះទេមិនមែនម៉ែឲ្យគេផងនោះអញ្ចឹងបងប្អូនត្រូវគិតផងអញ្ចឹងបានថៅកែចិនថៅកែអីហ្នឹងគេមានអ្នកផ្សារគេរោស៊ីមានបានឡើងដោយសារអីដោយសារគេគិតណារឿងម៉ែឲ្យគេងាប់ទៅគេត្រូវបញ្ចុះត្រូវបូជាត្រូវអីយ៉ាងម៉េចហើយយើងមួយចំនួនយើងអត់សូវខ្វល់ណាបាទងាប់ហើយទៅដុតទៅដុតហើយយកទៅចោលចឹងទៅដាក់ចោលទៅហើយអ្នកខ្លះយកទៅផ្ញើវត្តលោកយកទៅផ្ញើចោលនៅហ្នឹងទៅបាទយកទៅផ្ញើនៅវត្តលោកទៅយកទៅផ្ញើចោលចឹងទៅខែភ្ជុំទៅម្ដងទៅខែភ្ជុំទៅពីរដងចូលឆ្នាំចឹងទៅហើយចោលនៅហ្នឹងចោលយូរលែងទៅចិត្តយើងទៅចិត្តលោកអញ្ញាអញ្ញៃពេកលោកយកតលាក់ទឹកតលេអស់ទៅតាំងទៅរស់រឿងលោកទៅរស់រឿងលោកឬមិនបើយើងទៅមើលមួយឆ្នាំពីរដង3ដងខែមុនសន្តិដល់លោកដែរយកទៅបោះចោលឯងលោកស្គាល់ម្ចាស់ប៉ុន្តែកន្លែងខ្លះអត់ទេណាចែកកោតនៅអញ្ញាអញ្ញៃដួលក្រិចកតិចកទីហ្នឹងដោយសារអីដោយសារអត់ទៅមើលដោយសារអត់ទៅមើលហើយលោកមិនដឹងធ្វើម៉េចលោកក៏បខំចិត្តប្រមូលយកដាក់ទឹកតលេទៅអញ្ចឹងខ្ញុំគ្រូមហាជុំខ្ញុំមានវត្តមួយនៅពេញហ្នឹងឯងខ្ញុំធ្លាប់ស្គាល់ហើយខ្ញុំឃើញឆ្អឹងខ្មោចហ្នឹងដឹងតាំងពីណាពីណេដាក់ទម្រាបនៅពេញហ្នឹងអញ្ញាអញ្ញៃកដោរត់ដួលខ្ចាត់ខ្ចាយកពុបហើយចឹងទៅខ្ញុំថាអើយតែគុណណៃសុំបរណាខ្ញុំសង់កាទៀនបាំងស្គាល់ឲ្យមកព្រឹកចុះហើយខ្ញុំយកទៅតលាក់ទឹកតលេហើយអញ្ចឹងលោកក៏អនុញ្ញាតចៅទីការអនុញ្ញាតទៅខ្ញុំក៏រៀបចំសង់កាទៀនមកព្រឹកទៅបាំងស្គាល់ឲ្យអ្នកដែលស្លាប់បាត់បង់ជីវិតទាំងអស់នោះទៅខ្ញុំក៏ប្រមូលឆ្អឹងហ្នឹងដាក់មកដុំទៅខ្ញុំជួលទូកនៅមាត់តលេអស់$200ទូកធំខ្ញុំមុនលោក7អង្គទៅបាំងស្គាល់ឲ្យខ្ញុំក៏បណ្ដែតតាមព្រះគង្គាចោលទៅខ្ញុំប្រមូលទៅប្រហែលជា100កោតអត់ដឹងកោតណាខ្លះទេរោមម្ចាស់មិនឃើញអាស្រាប់តែ10ឆ្នាំក្រោយមកមានកូនមករកូនគេនៅសំប្រាគេមករមកចង់រឿងលោកមិនថាទេមករឿងលោកមិនឯងមិនមកមើលធ្វើអីបាទអញ្ចឹងគេយកទៅដាក់ទឹកកលេឲ្យត្រឹមត្រូវហ្នឹងនោះបាទហើយបន្ទុកចោលនឹងឆ្កែឆ្មាកដោកឡាតនេះគេកវត់ចោលដាក់ធុងសម្រាមអីហ្នឹងវាអក្រក់ណាអញ្ចឹងខ្ញុំប្រាប់ខ្ញុំបានបុណ្យណាបាទខ្ញុំបានបុណ្យខ្ញុំយកឆ្អឹងអ្នកទាំងអស់ហ្នឹងទៅដាក់កន្លែងត្រជាក់ត្រជុំហើយមកខ្ញុំមិនយកទៅដាក់ហ្នឹងមិនដឹងយកទៅណាទេទុកយូរយាយអាកដោពំឆ្មាវាពំវិញគៀមទៅគេបោះចោលអស់គេច្រឡំស្មានទៅឆ្អឹងសត្វឆ្អឹងធាតស្មានទុះហ្នឹងនិយាយអស់អញ្ចឹងបងប្អូនគិតរឿងហ្នឹងផងណាពេលខ្លះអត់គិតទេគិតតែខ្លួនឯងអាងប់ទៅអត់គិតទេគិតណាបាទអញ្ចឹងគិតឲ្យមែនតើហើយខ្ញុំគ្រូមហាជុំខ្ញុំនៅរស់ខ្ញុំនៅវិឡាបាទ
ខ្ញុំនៅរស់ខ្ញុំមានផ្ទះវិឡាននៅខ្ញុំជំរាបត្រង់ដល់ពេលខ្ញុំងាប់ទៅខ្ញុំអត់ទៅអត់ទៅដុតឲ្យកូនចៅយកទៅដាក់ខ្ញុំនៅមុខផ្ទះអីក្បត់ចោលនឹងប្រភពនឹងអីខ្ញុំនៅទេបាទខ្ញុំប្រាប់ឲ្យហើយហើយប្រយ័ត្នយកខ្ញុំទៅកប់ចោលកដាលវាលស្រែកដៅហែងឡើយខែនេះ41អង្សាក្តៅងាប់អញទៅទេវើយប្រាប់ឲ្យផ្ដាំឲ្យហើយអត់ទេធ្វើចែកដីហើយណាធ្វើចែកដីហើយស្អាតមានអត់ករោមានភ្លើងមានអីត្រឹមត្រូវដាក់សុទ្ធតែនេះកយត្រឹមត្រូវនោះបាទងាប់ទៅយកអញទៅដាក់នៅនឹងផ្ដាំឲ្យហើយអត់ឲ្យមានប្របាក់កូនចៅណាទេធ្វើទុកឲ្យរួចអញ្ចឹងណាអញ្ចឹងបងប្អូនកូនក្មួយពេលមានលុយហើយអាយុ60ហើយអាយុ70ហើយកុំខ្លាចងាប់កុំងាប់ទេធ្វើឲ្យហើយណាធ្វើឲ្យហើយទៅបាទធ្វើចែកដីធ្វើអីទុកដាក់ឲ្យរួចទៅអ្នកខ្លះគេថាអត់គិតទេងាប់ទៅមិនទៅអើងាប់ទៅគេយកទៅណាអាក្រក់មើលហ្នឹងណាបាទអញ្ចឹងណាយើងងាប់ទៅយើងមានផ្ទះនៅខ្លួនយើងយើងល្អយើងសុបាយហើយបើយើងងាប់ទៅយកទៅដាក់ជាមួយគេអាហ្នឹងស្មើនឹងអាណាថាដូចយកទៅដាក់ដុលចាស់ជរាអញ្ចឹងយកទៅដាក់ចែកដីរួមយកទៅដាក់កន្លែងរួមអាហ្នឹងគឺគេហៅថាអាណាថាហើយគេក៏ដាក់យើងក៏ដាក់មិនដឹងអាណាណីទេហើយខ្ញុំបើសិនជាងាប់ទៅយកខ្ញុំទៅដាក់នៅរួមគេនឹងខ្ញុំនៅទេអបសុកណាហេគ្រូមហាជុំតាន់ងាប់ផងមិនក៏ដឹងអបសុកខ្លាចជាខ្មោចខ្លាចជាខ្មោចក៏អបសុកដែរបាទក៏អបសុកដែរណាអញ្ចឹងយកទៅដាក់តែឯងមកបានហើយប្រាប់ឲ្យហើយណាពួកខ្ញុំខ្ញុំមានកម្រោងហើយបោះខ្ញុំមានអស់ហើយគឺខ្ញុំអត់មានភ័យព្រួយទេនៅឡើយតែកូនចៅទេបាទថ្ងៃមុនមើលកផ្លែងនេះក្រូចហើយនឹងអាគ្រឿងអូនឹងអាកផ្លែងក្រូចហ្នឹងហើយនឹងស្អីគេបងអូនអាគ្រឿងឈ្មោះអីទេភ្លេចបាត់ហើយអាក្រាន់អាក្រាន់ហ្នឹងគេនិយាយរឿងឯណាចែកដីណាឯណីមានដីលោដីអីខ្ញុំមើលទៅខ្ញុំសោកតែណីណោះអញ្ចឹងចាស់ចាស់ស្រឡាញ់ចែកដីខ្ញុំនៅក្មេងខ្ញុំស្រឡាញ់ដែរណាខ្ញុំជិះឡានជិះម៉ូតូខ្ញុំមើលម៉ូតណែអូចែកដីនេះស្អាតណាស់ចែកដីនេះស្អាតណាស់ឥឡូវចិត្តផ្ទះខ្ញុំវត្តជពូវ័នគេធ្វើចែកដីមួយធំណាស់មិនដឹងបោះលោកឯកឧត្តមសម្ដេចណាទេលោកអើយធំប៉ុណ្ណឹងណាឯងឃើញស្រឡាញ់ចែកដីគេដែរប៉ុន្តែគ្មានលទ្ធភាពធ្វើបានដូចគេទេបើអានោះចែកដីគេនោះប្រហែលជា 30-40,000 ដុល្លារហើយបងប្អូនណាជិះកាត់ផ្លូវជាតិលេខ4វត្តជពូវ័នហ្នឹងគឺចែកដីគេធំណាស់ព្រះអង្គហើយស្រឡាញ់បាទប៉ុន្តែមានលុយធ្វើទេប៉ុណ្ណឹងហ្នឹងសុខចិត្តគេធ្វើអស់ 30,000 យើងធ្វើអស់ 2-30,000 អញ្ចឹងគេធ្វើអស់ 2-30,000 យើងធ្វើអស់ 2-3,000 អញ្ចឹងណាអញ្ចឹងបងប្អូនកុំឆ្ងល់ណាហេតុអីបានគេចិនចិនគេមានបានមិនម៉ៃអើគេងាប់គេធ្វើណាបងប្អូនណាហើយបងប្អូនឃើញឯខ្មែរយើងស្លាប់ទៅតាមប្របិញ្ញៃប្របិញ្ញៃខ្មែរយើងស្លាប់ទៅដូចគ្មានឃើញបុតក្រដាស់បុតអីទេបើចិនហ្នឹងគួយដុតតាំងពីថ្ងៃងាប់មក7ថ្ងៃបុតអីបុតណាខ្មោចចិនណាបងប្អូនចិនមួយនៅជិតផ្ទះខ្ញុំគ្រាន់តែងាប់បងប្អូនហើយក្រដាស់ទិញមកដុត2ឡានកម្មណាបុតអីរហូតហើយដល់7ថ្ងៃហើយដកកោដូចខ្ញុំបុតទៀតបាទដល់ពេលផ្ទះគាត់វាទូចគ្មានកន្លែងបុតដុតនៅមុខផ្ទះរត់គេមកឲ្យបុតផ្លាច់ឆេះផ្លាច់អគីភ័យមកសុំដីខ្ញុំបុតទៀតតែឲ្យដុតបុតទៅបាត់មុនអស់គ្នាបាទមកសុំដីខ្ញុំបុកខ្ញុំឲ្យបុកទៀតបុកក្រដាស់បញ្ជូនទៅឲ្យដូនតាបុកប្រការីជូនរបស់គេណានិយាយថាបុកអីបុកអស់រាប់មើលណាចាំមិនគេមានហ្នឹងណាហើយយើងគ្មានបុកអីទេបាទគេថាអ្នកខ្លះគេនិយាយថាពួកបុកក្រដាស់សិតតែពួកភ្លើបុកទៅអត់បញ្ញាបុកបំផ្លាញលុយបុកអីណាខ្ញុំថាអើគេចង្រៃអីរឿងគេគេបុកបុកគេទៅធ្វើក្បាលអីឯងបើគេភ្លើនោះគេមានឡើងអុកញ៉ាទេបើគេភ្លើនោះគេមានឡើងខ្សែថៃទេណាអ្នកដែលគេអុកញ៉ាអ្នកដែលគេខ្សែថៃអ្នកដែលគេកហបប្តីនាយតុនជំនួយជួយប្រែនោះគេមានល្ងង់ទេណាគេឆ្លាតគេធ្វើអីមួយគេមានហេតុមានផលរបស់គេហើយអាយើងអ្នកចេះពេលខ្លះរត់ម៉ូតូដុបទេណោះអាយើងអ្នកចេះពេលខ្លះរត់ម៉ូតូដុបទេនិយាយពីយូនិយាយចាញ់មកមើលងាយគេឌីលគេសុទ្ធតែគេភ្លើណោះអញឃើញគេងាប់ក្នុង Facebook ណោះដុបដៃដុបសុទ្ធតែពួកអាភ្លើនឹងថាទេអាអ្នកដុបភ្លើនឹងសុទ្ធអុកញ៉ាសុទ្ធតែអ្នកមានអាឯងអ្នកថាគេភ្លើនឹងនៅរត់ម៉ូតូដុបទេណោះអញ្ចឹងអញ្ចឹងធ្វើអីមួយកុំថារឿងគេធ្វើនឹងគេមានហេតុមានផលរបស់គេយ៉ាងច្បាស់លាស់ហើយគេមិនមែនចេះតែធ្វើទេបាទគេមានហេតុគេមានផលរបស់គេហើយគេច្បាស់លាស់របស់គេហើយបានគេធ្វើគេបុនម៉ែគេងាប់គេដុតក្រដាស់អស់រាប់ម៉ឺនដុល្លារគេដុតក្រដាស់គេសែនជ្រូកខ្វៃគេសែនអីអាហ្នឹងគេមិនភ្លើទេគេឆ្លាតហ្នឹងបានគេធ្វើហ្នឹងគេចង់ឲ្យមានទៀតហើយបើគេភ្លើហ្នឹងមិនគេរស់ស៊ីបានដល់អង្គការណាហើយយើងអ្នកថាឲ្យគេហ្នឹងយើងប្រៀបធៀបខ្លួនយើងនឹងគេមកយើងបានមកចំណិតគេអត់ពេលខ្លះអ្នកខ្លះរត់ទៅដុបទេស្មាត់ទៅតែដៀលគេអុកញ៉ាថាគេភ្លើបើគេភ្លើស្មានគេបានរស់ស៊ីឡើងអុកញ៉ាហើយយើងអ្នកចេះហ្នឹងក៏មិនឡើងអុកញ៉ាវាមានដូចគេទៅចាំបាច់មកវេទនាអង្គុយ5ថ្ងៃចឹងធ្វើអីបាទចឹងណាចឹងក៏វាមកអាក្រក់ប៉ុន្តែបងប្អូនពិចារណាមើលទៅណាបាទគេមានច្រើនគេធ្វើច្រើនយើងមានតិចយើងធ្វើតិចពាក្យខ្មែរគេថាឃើញតែមីជុះកុំជុះតាមតែមី
ប៉ុន្តែគេមុននឹងគេធ្វើធំហ្នឹងក៏គេធ្វើបដៅបន្តិចទៅដែរបាទគេធ្វើបដៅបន្តិចទៅដែរណាគេសែងតាំងពីមន់ស្ងោរហូតដល់ជ្រូកខ្វៃណាអញ្ចឹងយើងមិនថយគេគេឆ្លាតណាស់បានគេមានលុយទិញជ្រូកខ្វៃយកទៅសែនគេឆ្លាតដែរបានគេមានលុយទិញកដាសែនអស់រាប់ម៉ឺនយកទៅសែនគេឆ្លាតដែរបានគេទិញផ្លែឈើយកទៅសែនហើយយើងអ្នកចៃហើយយើងរកទៅអីសែនគេបានផងអ្នកខ្លះឃើញគេសែនច្រើនឌីលគេសឹកអត់បញ្ញាអូអញហើយអ្នកខ្លះសែនឌីលគេសឹកតែបំផ្លាញខាប់សេដ្ឋកិច្ចជាតិបាទហើយអ្នកខ្លះថាឲ្យគេមើងងាយគេថាគេនឹងសឹកតែគេល្ងង់ប៉ុន្តែគេអុកញ៉ាគេអីដំអញ្ចឹងណាហើយបើគេល្ងង់នឹងគេភ្លើនឹងមិនមែនគេមានលុយទេបាទចឹងណាកុំមើងងាយគេណាអ្នកខ្លះមិនដឹងខ្លួនឯងមិនដឹងស្អីប្រកបផងទៅមើងងាយគេទៅឌីលគេទៅគេក្នុង Facebook ហ្នឹងសុទ្ធតែគេអញ្ចេះមួយសុទ្ធតែគេអញ្ចោះមួយសុទ្ធតែគេនឹងភ្លើណាការអស់លុយច្រើនអើគេអ្នកមានគេការអស់លុយច្រើនហើយយើងអ្នកក្រយើងអត់លុយការមកមានលុយការដូចគេហ្នឹងកុំទៅទៅគេបាទមនុស្សយើងណាចង់មានមុខមានមាត់ឃើញអ្នកធំគេការអស់លុយច្រើនគឺគេដាក់ផ្កាច្រើនចាប់ដើមថៅទៅការអស់លុយច្រើនអត់ប្រយោជន៍គឺគេមានតបប្រយោជន៍ទេគេមានហើយគេការក្តីសុខរបស់គេគេប្រឹងរោស៊ីអញ្ចឹងជាការតបស្នងរបស់គេហ្នឹងគេប្រឹងប្រែងគេដាក់គេការទៅធ្វើអីចាញ់គេហើយទើសទើសគេមិនឯងមានលុយឯងការដែរទៅអញ្ចឹងថាអ្នកដែលទើសគេហ្នឹងភាគច្រើនដែរអ្នកដែលល្អជាងគេទេអ្នកទើសគេហ្នឹងបាទនិយាយត្រង់អញ្ចឹងហ្មងបងប្អូនណាខឹងខ្ញុំក៏ខឹងទៅស្អប់ខ្ញុំក៏ស្អប់ដែរថ្ងៃនេះមកឲ្យខឹងមកឲ្យស្អប់ទៅពេលខ្លះយើងនិយាយត្រង់ពេកគេខឹងនិយាយត្រង់ឲ្យស្អប់បាទខ្ញុំឃើញវិភាករឿងគេហើយដល់ខែគេសែនឆេងមេងដល់ខែគេអីហ្នឹងគឺម្នាក់ហ្នឹងគេបងប្អូនត្រូវដឹងហើយថាគេសែនគេសែនច្រើនគេសែនអីហ្នឹងគេសុទ្ធតែគេមានហេតុមានផលរបស់គេហើយមានអាណាគេទៅសែនច្រើនអត់ហេតុផលទេហើយយើងមាន Facebook មួយហ្នឹងទូរស័ព្ទកាចាស់មួយហ្នឹងយើងនឹងទៅឌៀមតាមឲ្យគេទៅថាឲ្យគេណាអឺមើលអត់បញ្ញាបំផ្លាញខ្ញុំថាទេព្រះអង្គអីបើគេនឹងអត់បញ្ញាគេល្ងង់ហ្នឹងគេមិនមែនមានលុយទិញជ្រូកខ្វៃម្ដង4 5ទៅសែនទេហើយគេមិនមែនមានធនធានណាទៅធ្វើអញ្ចឹងអញ្ចឹងទេបងប្អូនថ្ងៃក្រោយគំរិះគុណគេទៀតខ្ញុំសូមប្រមោចាំរិះគុណគេដល់ឲ្យគេមានជាងយើងទៅទៅថោថាគេហ្នឹងគេក្រទេប៉ុន្តែគេសែនជ្រូកខ្វៃ5ផ្លែឈើ10ផាសហើយអាហ្នឹងចាំយើងទៅថាឲ្យគេប៉ុន្តែបើយើងក្រជាងគេយើងគុំទៅថាឲ្យគេណាបាទជាសិទ្ធិរបស់គេទេគេធ្វើអីធ្វើទៅអ្នកខ្លះឌីលគេល្ងង់គេសែនច្រើនឌីលគេល្ងង់គេមានល្ងង់ឯណាបើគេល្ងង់ខ្លាំងគេមានលុយទិញរបស់ក្នុងសែនអញ្ចឹងណាបងប្អូនណាបាទខ្ញុំសុំភ័យទោសហើយបើជេរខ្ញុំខ្ញុំលើកអីសុភះសុំទោសទុកមុនបាទខ្ញុំនិយាយនេះគឺខ្ញុំនិយាយត្រង់ហ្មងហើយបងប្អូនកូនក្មួយទាំងអស់គ្នាអ្នកទាំងអស់គ្នាដែលមើលខ្ញុំហ្នឹងគឺมันមានអ្នកដែលនិយាយបែបហ្នឹងទេអញ្ចឹងអ្នកនិយាយបែបហ្នឹងសឹកតែអ្នកមួយចំនួនទេអ្នកដែលផ្កាប់មុខផ្កាប់ត្បងណាបាទផ្កាប់មុខត្បងហើយផ្កាប់មុខត្បងដូចគេរឿងគេទៅគោរពលោកតាចន្ទមនីអញ្ចឹងរឿងគេទៅគោរពលោកព្រះអង្គចន្ទមនីអញ្ចឹងគេជ្រះថ្លាជាមួយព្រះអង្គចន្ទមនីអាហ្នឹងគេទៅគោរពមួយព្រះអង្គចន្ទមនីហ្នឹងគេជ្រះថ្លាមួយព្រះអង្គចន្ទមនីគេមិនទៅគោរពព្រះអង្គចន្ទមនីតែកាលណាតែគេជ្រះថ្លាជាមួយព្រះអង្គចន្ទមនីគេទៅគោរពព្រះអង្គចន្ទមនីហើយប៉ុន្តែមានបកគលមកតបផ្សារឌីលគេសត្វតែគេភ្លើឲ្យអ្នកឲ្យព្រះអង្គចន្ទមនីនឹងបោកឲ្យអ្នកនេះបោកហើយអ្នកដែលទៅគោរពព្រះអង្គចន្ទមនីមានគ្រប់ស្រទាប់ប៉ុណ្ណាមានទាំងលោកយាយលោកតាមានទាំងកសិករមានទាំងកម្មករមានទាំងឯកឧត្តមលោកជំទាវមានទាំងកហបបដីមានទាំងសាយថៃមានទាំងអុកញ៉ាមានទាំងកុមារាមានទាំងកុមារីមានទាំងយុវជនណាហើយបើថាគេទៅនឹងចាញ់បោកព្រះអង្គចន្ទមនីបបអីនោះគឺអ្នកដែលគេទៅនឹងគេភ្លើណាណោគេសតែអ្នកមានសតែអុកញ៉ាសតែសាយថៃសតែកហបបដីមិនទៅតែយាយយាយណាមិនទៅតែយាយយាយណាហើយតាឌីលឲ្យគេសតែណោទៅហើយឲ្យគេបោកទៅហើយឲ្យគេចេះមួយចេះមួយលោកហើយលោកខ្ញុំចង់និយាយទេខ្ញុំទប់យូរហើយប៉ុន្តែថ្ងៃនេះខ្ញុំយកមកនិយាយទៅណាបងប្អូនត្រូវដឹងគេមានគេធ្វើស្ពានឲ្យដូចលោកជំទាវសៀងចាន់ហេងហ្នឹងទៅធ្វើស្ពានបុរាណគាត់ខ្វះលុយគាត់រាប់លានរាប់រយលានដុល្លារគាត់ទៅធ្វើស្ពានបុរាណនៅវត្តសុទ្ធហ្នឹងគាត់មិនមែនអត់លុយទេណាលោកទៀវសៀងចាន់ហេងហ្នឹងម្ចាស់រាជនីលង្វែកអាណាមស្គាល់គាត់ដើរធ្វើបុណ្យរាប់លានដុល្លារណាបាទហើយលុយគាត់យកទៅណាអស់គេដេកស៊ី2ជាតិហ្នឹងស៊ីមិនអស់ផងប៉ុន្តែបងប្អូនត្រូវដឹងថាគេទៅជឿព្រះអង្គចន្ទមនីហ្នឹងគួរក្បាលគេមិនគួរក្បាលមិននេះណាគួរក្បាលគេល្អគេឆ្លាតគេទៅឃើញគេក៏ទៅគោរពបូជាទៅហើយបងប្អូនឌីលគេសត្វតែគេហ្នឹង
มันฉลาดเอ๊ะគេมันฉลาดละมั้ยบ่គេมันฉลาดนั้นสมานតែគេនឹងរោស៊ីបានធ្វើអ្នកមានអីអ្នកចំនួនយីគេមានក្រុមហ៊ុន4 10គេមានអង្គរៈឆ្វេងស្ដាំគេមានលុយរាប់រយលានអានឹងឲ្យសារគេឆ្លាតហើយបានគេរោស៊ីមានហើយគេទៅគ្រប់នឹងគេសត្វតែមានហេតុផលរបស់គេហើយចឹងថ្ងៃមុនលោកទៀវសៀងចាន់ហេងធ្វើស្ពានបុរាណមួយនោះហើយបើលោកជំទាវសៀងចាន់ហេងនឹងគាត់មិនឆ្លាតណាសមានតូនណាគាត់មិនមែនស្រីទៅធ្វើស្ពាននឹងកើតទេអ្នកស្ពាននឹងគឺអង្ស៊ីញ៉ឺនឹងអ្នកដឹកនាំនឹងគឺជាងស្រីទេបាទលោកគៀវទៅធ្វើស្ពានមួយនៅវត្តអសុទ្ធហ្នឹងគេធ្វើកម្មវិធីឆ្លងណាបាទគេធ្វើកម្មវិធីឆ្លងធ្វើកម្មវិធីឆ្លងកាលពីថ្ងៃទី21ហ្នឹងនៅវត្តអសុទ្ធហ្នឹងផ្អើលមនុស្ស 20-30 ម៉ឺននាក់ទៅចូលរួមបាទឃើញហ៎ធ្វើអស់មិនមែនអស់តិចទេណាថ្មសុទ្ធយកមកបន្ទប់ដូចអង្គរវត្តចឹងគ្មានប្រើស៊ីម៉ងមកតក់មកបៀតទេយកមកទំនៀបដាក់ហើយផ្គុំឆ្លាក់ជារូបនាគឆ្លាក់ជាអីចាញ់មកអត់មានប្រើស៊ីម៉ងមកបន្តិចទេបងប្អូនទៅមើលតែមិនជឿណាទៅមើលតែធ្វើហើយបើលោកទៀវនឹងគាត់ល្ងងនឹងគាត់ស្មាតទៅគាត់មិនមែនទៅធ្វើស្ពាននៅវត្តតសុទ្ធនឹងបានទេអត់ទេដោយសារគាត់ឆ្លាតហើយមានបញ្ញាហើយគាត់ធ្វើបានណាគាត់ធ្វើស្ពាននឹងបានហើយសួរលោកទៀវសៀងចាន់ហេងនឹងអត់មានលុយទេលុយគាត់ចាយមកជីវិតនឹងមិនអស់ផងគេចាយពីជាតិនឹងមិនអស់ផងលុយគេនោះមួយថ្ងៃគេចង់ដើរចាយ10,000 ដុល្លារមិនអស់ផងលុយគាត់ច្រើនណាស់ប្រហែលរយលានប៉ុន្តែបងប្អូនដឹងថាម៉េចគាត់ប្រកាសឲ្យប្រជាពលរដ្ឋនេះទៅចូលរួមជាមួយគាត់នេះដើម្បីអីមិនដើម្បីចង់បានលុយពីប្រជាពលរដ្ឋទេគឺដើម្បីចូលរួមចំណែកដើម្បីចូលរួមចំណែកណាដើម្បីចូលរួមចំណែកបុណ្យជាមួយគ្នាឲ្យជាតិក្រោយហ្នឹងជាតិហ្នឹងបានធ្វើបុណ្យជាមួយគ្នាជាតិក្រោយហ្នឹងបានជួបគ្នាទៅទៀតណែអញ្ចឹងបងប្អូនកូនក្មួយមកចំនួនណាបងប្អូនកូនក្មួយមកចំនួនណាចូលអ្នកខ្លះអត់លុយនិយាយខ្លះចូល5,000អ្នកខ្លះចូល10,000អ្នកខ្លះចូលចឹងទៅគេអ្នកមានគេចូល100ដុល្លារ1,000ដុល្លារចឹងទៅហើយខ្ញុំគ្រូមហាជុំក៏ខ្ញុំបានចូលដែរជាប់និស័យណែអញ្ចឹងគេបានធ្វើលោកជំទាវគាត់ចេញមុខធ្វើយើងចូលជាមួយគាត់យើងបានបុណ្យធ្វើបុណ្យមួយអ្នកមានយើងក៏មានដែរយើងចិត្តស្មោះបុណ្យសំខាន់លើចិត្ត1,000ក៏ចិត្ត5,000លុយខ្មែរក៏ចិត្ត100លុយខ្មែរក៏ជាសទ្ធាជ្រះថ្លាដែរអញ្ចឹងយើងចូលរួមជាមួយគេទៅធ្វើទៅចឹងឃើញគេធ្វើស្ពានប្រព័ន្ធណានៃនោះមហិមាយើងបានចូលទៅ500លុយខ្មែរក៏យើងមានមោទនភាពដែរយើងឃើញ Facebook នោះស្ពាននេះអញក៏បានចូលដែរ10,100លុយខ្មែរក៏ចូលក៏បំដែរគេទទួលទាំងអស់ចូលដែរសួរលោកទៀវសៀងចាន់ហេនេះគាត់ខ្វះលុយគាត់ធ្វើតែម្នាក់ឯងក៏បានដែរមកស្ពានមួយនឹងនោះអស់20-30ម៉ឺនឧទាហរណ៍ណាប៉ុន្តែគាត់មិនធ្វើម្នាក់ឯងទេដោយសារគាត់មនុស្សល្អបើគាត់ឯងមនុស្សអាក្រក់ហ្នឹងណាគាត់ទៅម៉ៅធ្វើតែឯងហ្នឹងហើយបាត់គ្មានឲ្យណាចូលទេប៉ុន្តែដោយសារគាត់ឯងមនុស្សល្អគាត់ចង់ឲ្យអ្នកដតីហ្នឹងយកមកចូលដើម្បីបានបុណ្យបានកុសលដើម្បីមានលៀបដើម្បីមានជ័យមាននូវសេចក្តីសុខសេចក្តីសប្បាយហើយខ្ញុំសូមជម្រាបជូនលោកអ្នកថាហេតុអីបានគេធ្វើស្ពានឆ្លងទៅកាន់កន្លែងនេះមួយនេះមួយពីព្រោះកន្លែងមួយមួយគេហៅទឹកដីដ៏ពិសិដ្ឋអញ្ចឹងទឹកដីដ៏ពិសិដ្ឋហ្នឹងគឺគេត្រូវធ្វើស្ពានមួយគេហៅស្ពាននាគតំណាងឲ្យការឆ្លងអស់នៅទុកសោកទាំងឡាយបានទៅកាន់នៅទឹកដីដ៏ពិសិដ្ឋអញ្ចឹងយើងទាំងអស់គ្នាយើងបានចូលរួមចំណែកសាងស្ពានជាមួយនឹងមហាពុទ្ធបរិស័ទនៅវត្តសុទ្ធហ្នឹងស្ពាននាគហ្នឹងគឺតំណាងឲ្យការលាងសម្អាតជំរះចោលនៅរឿងសៅម៉ងទាំងឡាយណាទុកសោកទាំងឡាយជាពាក់កម្មពីគេទាំងឡាយហ្នឹងឲ្យវិនាសសាបសូន្យត្រឹមប៉ុណ្្នឹងឆ្លងស្ពានហ្នឹងឲ្យលាងឲ្យស្អាតបានចូលទៅកន្លែងកោះហ្នឹងគឺជាទឹកដីដ៏ពិសិដ្ឋយើងឃើញប្រាសាទអង្គរវត្តទេមុននឹងទៅដល់ប្រាសាទអង្គរវត្តយើងមិនត្រូវដើរឆ្លងស្ពាននាគស្ពានដែលមាននាគដើរផុតពីហ្នឹងឲ្យបានចូលទៅដល់កន្លែងដ៏ពិសិដ្ឋបានហ្នឹងតាមបុរាណណាចឹងបានគេធ្វើមកយើងក៏ទទួលយកទៅយើងបានបំហើយយើងបានកុសលហើយយើងល្អហើយយើងរីកចម្រើនហើយចឹងយើងទទួលយកទៅចឹងណាបាទចឹងឯវត្តហ្នឹងឯងហើយបើសិនជាព្រះអង្គច័ន្ទមនីនឹងលោកមិនល្អមិនឯកឧត្តមមិនលោកជំទាវអ្នកអង្គញាជំនួយអ្នកធំអ្នកតូចអ្នករាជការហ្នឹងគេទៅគ្រប់គ្រងទេឃើញទេវត្តមួយមួយវត្តធ្វើ20ឆ្នាំតន់រួចផងវត្តព្រះអង្គច័ន្ទមនីធ្វើតែ2ឆ្នាំទេសាលាឆាន់ព្រះហៀលបងខ្លងទ្វាស្ពានស្អីណាយនៃម្ដងកតុបទឹកវិជ្ជកតអីអីហ្នឹងឃើញហ៎បានកាក់កបបានរីកចម្រើនបានល្អច្រើនណាចិត្តហើយអស់ហ្នឹងបាទឃើញហ៎អញ្ចឹងអានឹងដោយសារបុណ្យដែលគេត្រោតត្រង់មកហើយកុំចំណែនហើយកុំទៅថោយគេបើយើងមិនជឿទេហើយទៅនឹងរឿងសិទ្ធិរបស់បុគ្គលតាអាខ្ញុំមិនជឿទេអាមិនជឿទេហើយទៅមិនជឿទៅឲ្យគេជឿទៅ
វាជាតែគេតើប្រទេសប្រជាធិបតេយ្យណាជឿអីជឿទៅណាមជឿអីហើយទៅណាគេចង់ទៅជឿជឿទៅហើយអ្នកឯងមិនជឿទេក៏ហិចទៅតាមនឹងទៅអញ្ចឹងបានខ្ញុំនិយាយខ្ញុំខាននិយាយយូរហើយរឿងហ្នឹងប្រហែលជាប្រមាណខែហ្នឹងកន្លះឆ្នាំខ្ញុំអត់ដែរនិយាយសោះហ្មងខ្ញុំថាខ្ញុំអត់ចង់និយាយទេកុំឲ្យមានអ្នកមួយចំនួនគេមោហៅកតិកដាក់ខ្ញុំប៉ុន្តែថ្ងៃនេះខ្ញុំសូមនិយាយហើយរឿងហ្នឹងអញ្ចឹងបងប្អូនសូមអភ័យទោសណាខ្ញុំនិយាយរឿងហ្នឹងតិចចុះកុំឲ្យបងប្អូនចេះតែថាកុំឲ្យបងប្អូនហ្នឹងចេះតែនិយាយកុំឲ្យបងប្អូនហ្នឹងចេះតែថាឲ្យខ្ញុំថាណាខ្ញុំអត់ចង់និយាយទេពួកខ្ញុំនិយាយមកមានអ្នកមួយចំនួនគេចូលចិត្តហ្នឹងគេសឹកតែខ្ញុំហ្នឹងក្រុមបោកជាប្រព័ន្ធថាអឺប្រអងឲ្យលោកអញឲ្យតែទៅបោកណាណីទៀតណាបាទគេថាខ្ញុំនឹងបោកជាប្រព័ន្ធតើតាឯណាតាថៅមនីណាខ្ញុំផងឯណាឯណីអូថាអះបោកទៅឯងមិនចូលបោកគេដែរតែបោកអាខ្លះក្នុងព្រះអង្គគេចេះតែនិយាយថាណាថាបំបាបមានណាបាទមានទៅពួកនឹងចូលទៅចោតឯងប្រទេសផ្ដាស់អញ្ចឹងទៅណាទេវតាលោកមើលឃើញទេបាទអញ្ចឹងណាអញ្ចឹងខ្ញុំអាយ៉ាខ្ញុំអត់សូវចាញ់ទេខ្ញុំសុំខ្ញុំទៅវត្តខ្ញុំដែរថតដែរខ្ញុំជិលថតជិលអីកុំឲ្យគេថាខ្ញុំខ្ញុំហត់នឿយជីវិតខ្ញុំរាល់ថ្ងៃហ្នឹងវាទៅយករូបឯងហិចដាក់ឲ្យថាឯងនឹងបោកគេហ្នឹងអឺអញ្ចឹងទៅណាព្រះអង្គឯទេវតាមានភ្នែកណាបើយើងបានធ្វើទេអ្នកឯងធ្វើប្រមាណទៅយកទៅទាំងអស់ទៅណាបាទអញ្ចឹងសុំប្រប៉ុណ្ណឹងរឿងហ្នឹងបងប្អូនឲ្យកុំខឹងកុំសម្បាលអីបងប្អូនណាបាទសូមជូនពរឲ្យបាននូវសេចក្តីសុខសេចក្តីចម្រើនកាក់កបរោស៊ីមានបានត្រជាក់ត្រជុំសុខដុំរមនាទៅណាអរគុណច្រើនបងប្អូនមិញនេះកូនមិញក៏ធុញខ្ញុំពេកក៏ដាក់គ្រូមហាជុំនឹងនិយាយច្រើនណាដាក់ចំណងជើងនិយាយរឿងកូនកើតមកឆុងឯងទៅនិយាយរឿងណាមិញថាអើកូនមិញមិនរឹសវាបែកនិយាយទៅវាចេះបែកខ្ញែកទៅវែងឆ្ងាយអញ្ចឹងទៅណាបាទឥឡូវនេះយើងនិយាយមករឿងកូនឆុងវិញយើងនិយាយមករឿងកូនឆុងវិញបាទកូនឆុងហ្នឹងបងប្អូនកូនក្មួយគឺយ៉ាងម៉េចដូចចង់បាននិយាយចឹងរឿង3យ៉ាងម៉ែឪខែឆ្នាំល្អប៉ុន្តែបានកូនមិនល្អកើតមកក្រម៉ែក្រអើណាទាញម៉ែឪណាកើតហើយលែងគ្នាកើតហើយក្រកើតហើយវេទនាកើតហើយលំបាកអញ្ចឹងត្រូវធ្វើម៉េចបងប្អូនកូនក្មួយត្រូវស្ដាប់ខ្ញុំគ្រូមហាជុំខ្ញុំជម្រាបរឿងកូនដែលកើតមកឆុងគ្មានអ្វីកែបានទេបើសិនជាកើតចេញមកហើយកែលែងបានហើយបាទបើកើតចេញមកហើយកែលែងបានហើយប៉ុន្តែមានតែស្អីមានតែមិនទាន់កើតទេដែលកែបានអញ្ចឹងបើសិនជាយើងកើតមកកូនឆុងឧទាហរណ៍ថាឆ្នាំ2025នេះបាទអ្នកដែលមានកូនឆ្នាំរោងអ្នកដែលមានកូនឆ្នាំចបាទអ្នកដែលឪពុកម្ដាយរោងនឹងចហ្នឹងកើតកូនមួយឆ្នាំរោងអានឹងឆុងហើយបាទអត់ល្អទេអញ្ចឹងអ្នកដែលមានកូនឆ្នាំ2025ហ្នឹងមិនដឹងខ្លួនឯងឆ្នាំរោងមិនដឹងខ្លួនឯងឆ្នាំចកុំយកកូនឆ្នាំរោងប៉ុន្តែបើជ្រុលទៅជាមានហ่าហ្នឹងមិនដឹងធ្វើម៉េចទេយើងកែខៃធ្វើម៉េចកែខៃបានកូនហ្នឹងមិនទាន់កើតយើងកែខៃបានយើងរងថ្ងៃល្អយើងវះទៅយើងសម្រាប់កូនដោយការវះកាត់ទៅកាលដែលវះកាត់ហ្នឹងគឺជាកាលដែលជួយឲ្យយើងនឹងរះម៉ោងល្អព្រោះថាការវះកាត់យើងត្រូវវះមុនកំណត់ថាបើយើងសម្រាលតាមធម្មជាតិអានឹងយើងអត់ដឹងទេបាទយើងអត់ដឹងទេប៉ុន្តែបាទយើងអត់ដឹងទេប៉ុន្តែយើងអាចយើងវាកើតម៉ោងប្រហែលអានឹងវាកើតប៉ុណ្្នឹងទៅប៉ុន្តែបើសិនជាករណីដែលយើងមិនទាន់កើតអានឹងស្រួលណាប៉ុន្តែបងប្អូនសម្រាលដោយធម្មជាតិសម្រាលអត់បានទេកូនដែលកើតមកចុងគឺចាំបាច់ត្រូវតែវះកាត់អញ្ចឹងការសម្រាលកូនដោយការវះកាត់គឺយើងអាចរកម៉ោងល្អពេលល្អវាលាល្អឧទាហរណ៍ថាយើងឆ្នាំចោលយើងមានកូនឆ្នាំរោងកូននឹងត្រូវឆុងមួយយើង 100% ហើយវាអត់ល្អទេកូនហ្នឹងប៉ុន្តែបើយើងចេះកែខៃយើងរោមម៉ោងល្អពេលល្អវះកាត់កូនហ្នឹងមកគឺកូនហ្នឹងកាត់មកម៉ោងល្អពេលល្អហ្នឹងវានឹងបំសាបឆុងបានដែរអញ្ចឹងគេគុណគូរោថ្ងៃរោមម៉ោងរោពេលណាដែលល្អហើយនឹងកាត់មកនឹងបំសាបឆុងនឹងបានដែរបាទហើយក្បួនខ្មែរអត់មានទេក្បួនខ្មែរអត់មានម៉ោងណាដែលមកបំសាបបានទេខ្ញុំជម្រាបត្រង់តើតែក្បួនហុងស៊ុយបានកែបានហុងស៊ុយគឺមានបែបវិទ្យាសាស្ត្រគឺគេធ្វើតាមវិទ្យាសាស្ត្រទៅខ្ញុំគ្រូមហាជុំហុងស៊ុយបុរាណខ្ញុំធ្វើតាមហុងស៊ុយបុរាណទៅចឹងណាបាទស្អែកថ្ងៃអាទិត្យទី5ខ្ញុំមើលណាបាទស្អែកថ្ងៃអាទិត្យទី5ខ្ញុំទទួលបងប្អូនចង់មកមើលខ្ញុំអាចមកបានទីតាំងខ្ញុំដូរពីអ៊ីអន2មក2ខែហើយនៅផ្សារចពូវ័នផ្លូវជាតិលេខ4ហើយបងប្អូនកូនក្មួយដែលចង់ដឹងអីឬមួយក៏មកដល់ហើយតាក់ទងតាមលេខទូរស័ព្ទ0994068637 0994068637 0792992938មកខ្សែទៀត0712275588អញ្ចឹងបងប្អូនកូនក្មួយរឿងកូនហ្នឹងគឺបើសិនជាមិនទាន់កើតទេអានឹងយើងកែបានស្រួលអត់ពិបាកទេបងប្អូនគឺ
យើងត្រូវតែសម្រាប់កូនដឹកការវះកាត់ប៉ុន្តែមិនអោយទៅសម្រាប់កូនដឹកការវះកាត់ហ្នឹងអាចប្រសាទឆុងបាន no មិនបានទេប៉ុន្តែយើងត្រូវតែមុននឹងសម្រាប់កូនដឹកការវះកាត់ហ្នឹងយើងត្រូវរងថ្ងៃរងម៉ោងរងពេលម៉ោងណាពេលណាថ្ងៃណាល្អវះកាត់មកគឺនឹងជួយប្រសាទប្រសាទឆុងហើយលែងឆុងជាមួយឪពុកម្ដាយហើយហើយមិនត្រឹមតែប្រសាទឆុងជាមួយឪពុកម្ដាយហើយជួយឲ្យកូនហ្នឹងខ្លាយទៅជាកូនមួយដែលល្អព្រោះយើងបានដាក់ថ្ងៃដាក់ម៉ោងដាក់ពេលឲ្យឲ្យហីអញ្ចឹងកូនហ្នឹងកើតមកល្អហើយរោស៊ីមានបានហើយតិចតិចុំហើយសុខសប្បាយហើយមានលៀបមានជ័យហើយអញ្ចឹងឧទាហរណ៍ថាកូនយើងឆុងជាមួយឪពុកម្ដាយយើងរហងថ្ងៃរហខែមកលែងឆុងហើយយើងកំណត់ពេលឲ្យកូនយើងកើតមកល្អទៅទៀតណាបាទប៉ុន្តែបើសិនជាយើងមិនបានហោទេទុកឲ្យវាកើតតាមសមាជីវៈរបស់វាគឺដឹងថាមិនល្អថ្ងៃខែកំណត់គឺដឹងណាបាទថ្ងៃខែកំណត់គឺដឹងម៉ោងដឹងពេលខ្លាំងណាឃើញហើយមនុស្សយើងម្នាក់ម្នាក់អ្នកខ្លះកើតមកឡើងខ្សែថៃឡើងអុកញ៉ាអ្នកខ្លះធ្វើមេចោលអ្នកខ្លះធ្វើអ្នកប៉ះកង់អ្នកខ្លះធ្វើអ្នកអីហ្នឹងគឺដោយសារវាសនាអ្នកចាមកវាសនាអ្នកចាមកអញ្ចឹងអាម៉ោងពេលនឹងកើតមកណាបាទនិស័យកូននឹងកើតមកត្រូវធ្វើលោកសង្ឃប៉ុន្តែបើសិនជាកើតមកចង់ពេលល្អអាចធ្វើទៅជាថ្នាក់ដឹកនាំសង្ឃជាសម្បត្តិសង្ឃអើកូននឹងកើតមកត្រូវធ្វើចៅប៉ុន្តែបើម៉ោងល្អពេលល្អឧទាហរណ៍ណាទៅធ្វើមេចៅល្បីអញ្ចឹងទៅមានចៅកពេចកំប៉ុងកកំប៉ុងណានិយាយទៅទៀតកូននឹងកើតមកធ្វើដុកតរដុកតររងថ្ងៃវាមានដុកតរច្រើនរងថ្ងៃដុកតរខ្លះមានលុយចាយមិនអស់ឡើងខ្សែថៃដុកតរល្បីដុកតរខ្លះហៅតែម៉ូតូកញ្ចាស់ជីងបានផងដោយសារតែវាអត់លុយអញ្ចឹងណាវាមានអញ្ចឹងមែនយើងបងប្អូនឆ្ងល់ហើយអាអ្នកថាធ្វើគ្រូទាយគ្រូគេមានគេបានអញ្ចឹងទៅគ្រូខ្លះរកបាយស៊ីបានផងបាទអញ្ចឹងណាបងប្អូនឃើញអ្នកខ្លះធ្វើគ្រូពង្រៀនគ្រូពង្រៀនគេមានសល់ដីរាប់ហិកតាមានវិឡានៅមានឡានជីគ្រូពង្រៀនខ្លះរកផ្ទះនៅបានផងអ្នកខ្លះធ្វើគ្រូប៉ែតគ្រូប៉ែតខ្លះមានលុយច្រើនគ្រូប៉ែតខ្លះអត់លុយអ្នកខ្លះធ្វើលោកសង្ឃធ្វើគ្រូសាគ្រេតគ្រូសាគ្រេតខ្លះរកតែបច្ច័យឆាន់តែបានផងគ្រូសាគ្រេតខ្លះមានលុយមានឡានទំនើបជីនៅសត្វទៅវិឡាគាត់អានឹងវាសនាវាផ្សេងផ្សេងពីគ្នាបុកណាអញ្ចឹងកុំតវ៉ានឹងវាសនាកុំកែប្រែព្រំលិខិតអញ្ចឹងយើងត្រូវតែកំណត់ព្រំលិខិតតវ៉ានឹងឲ្យបានណាអញ្ចឹងយើងសម្រាប់កូនមកយើងវះកាត់ទៅដាក់ថ្ងៃដាក់ម៉ោងដាក់ពេលល្អទៅកូននឹងមកល្អហើយអញ្ចឹងបាទហើយបើកូនមិនល្អទៅធ្វើម៉ៃអើយក្របាទក្រហើយធ្វើម៉េចទៅក្រអានឹងមានតែយកកូនមួយមកយកមួយអូម៉ាថាកូននឹងឆុងខ្លួនឯងកើតឆ្នាំចយកកូនឆ្នាំរងអានឹងឆុងខ្លួនឯងកើតឆ្នាំមកម៉ែស្រាប់តែមានកូនឆ្នាំឆ្លើអានឹងឆុងខ្លួនឯងកើតឆ្នាំវឹកស្រាប់តែយកកូនឆ្នាំខាលអានឹងឆុងឆុងតែឆុងហើយវាមិនដែរល្អទេឆុងប្រែថាអាក្រក់តែកាលណាឆុងប្រែអាក្រក់ទៅធ្វើឲ្យយើងមិនល្អមិនកាក់កបរោស៊ីអត់ឡើងទេធ្វើឲ្យអត់បានជោគជ័យទេក្រទៅលំបាកទៅលំបាកទៅហើយអញ្ចឹងអូម៉ាថាយើងឆ្នាំរងយើងមិនចង្អៃកើតកូនឆ្នាំចមកបាត់ទៅហើយធ្វើម៉េចទៅគ្រូម៉ាជុំបាទយើងឆ្នាំរងឯងពុកម្ដាយមានកូនឆ្នាំចឆុងបាត់ធ្វើម៉េចទៅអញ្ចឹងអាបើមានកូនឆ្នាំចឆុងទៅយកកូនមួយទៀតដើម្បីឲ្យកូនមួយទៀតខែឆ្នាំល្អវាជួយយងរាសីយើងឲ្យយើងល្អមកវិញឧទាហរណ៍ថាយើងឆ្នាំរងយើងមានកូនឆ្នាំចរាសីយើងដាក់រួចទៅហើយរាសីយើងដាក់រួចទៅហើយរោស៊ីអត់ឡើងទេរោស៊ីអត់មានទេរោស៊ីអត់បានទេរោស៊ីអត់កាក់កបទេដោយសារកូនចនោះវាឆុងជាមួយនឹងយើងរងប៉ុន្តែយើងអាចយកកូនឆ្នាំខុសយកមកយងបានយើងអាចយកកូនមួយទៀតយកមកយងបានយើងអាចយកកូនមួយទៀតយកមកយងបានណាប៉ុន្តែមុននឹងបានកូនមួយទៀតមកយងនឹងយើងក្ររួចទៅហើយប៉ុន្តែយើងនឹងយកកូនមកទៀតដើម្បីឲ្យកូនដែលឆ្នាំល្អនោះជួយយើងឲ្យឡើងមានឡើងបានមកវិញតែឲ្យឡើងមានឡើងបានមកវិញយើងកើតឆ្នាំចោយើងមានកូនឆ្នាំរងអានឹងកូននឹងវាកើតមកវាមិនល្អទេវាឆុងមួយយើងអញ្ចឹងវាអាក្រក់មួយយើងហីវានឹងវេទនាមួយយើងហីប៉ុន្តែយើងសុកចិត្តយកអាក្រក់នឹងតទៅទៀតឬមួយក៏យើងចង់បានកូនមកផ្សេងទៀតគេលោកវាអាចជួយទុកដាក់គ្នាបានអញ្ចឹងបើសិនជាយើងមានកូនឆ្នាំចោហើយយើងឆុងហើយយើងយកកូនឆ្នាំផ្សេងទៀតទៅវានឹងក៏បានល្អបានជោគជ័យបានរីកចម្រើនអីបន្ថែមទៀតទៅអញ្ចឹងជំហានដំបូងការកែខៃបងប្អូនបើជ្រុលទៅមានហើយកូននៅក្នុងពោះបងប្អូនក៏សម្រាប់កូនដែលការវះកាត់ទៅវះកាត់ទៅរមម៉ោងល្អពេលល្អយើងប្រសាបានហើយបើសិនជាយើងជ្រុលជីវៀនកូនហើយវាកើតមកហើយអានឹងយើងទ្រាំឆុងតិចទៅគឺមិនបើយើងវាផ្លាត់មកហើយទ្រាំឆុងទៅប៉ុន្តែវិធីសាស្ត្រយើងយកកូនមួយទៀតយើងយកកូនមួយទៀតមកកូនមួយទៀតនឹងមកគឺនឹងអាចកែខៃយើងឲ្យបានល្អមកវិញកូនទី1វាដាក់យើងឲ្យយើងរកស៊ីខាត់ឲ្យយើងរកស៊ីធ្លាក់ប៉ុន្តែយើងយកកូនទី2ឲ្យត្រូវខែត្រូវឆ្នាំយើងវិញទៅយើងក៏ល្អយើងក៏ជោគជ័យវិញដែរអញ្ចឹងបងប្អូនកូនក្មួយវិធីសាស្ត្រយើងមានណាបាទបើសិនជាយើងឧទាហរណ៍ថាយើងយកកូនមកមិនល្អអាហ្នឹងយើងក៏នេះទៅយើងក៏គេហៅថា
រោមករោពេលវាកាត់ប្រសាទឆောင်းចេញទៅហើយបើយើងមិនរោកូនមកវាអឺមិនល្អហើយវាកើតមកហើយយើងត្រូវយកកូនមកមួយទៀតទៅដើម្បីយោងគ្នាពាក្យខ្មែរគេថាយោងគ្នាណាបងប្អូនណាបាទអញ្ចឹងបងប្អូនមានចង្អល់ឯងលោកអ្នកសៀវលោកអ្នកសួរទៀតហើយខ្ញុំសូមជម្រាបថាមិននេះខ្ញុំភ្លេចប្រាប់ខ្ញុំបានប្រកាសហើយខ្ញុំថាថ្ងៃ5ស្អែកនេះគឺខ្ញុំនៅទូទាយធម្មតាថ្ងៃ5ស្អែកនេះថ្ងៃអាទិត្យថ្ងៃអាទិត្យស្អែកនេះថ្ងៃ5ណាបងប្អូនណាមកក៏មកមកណាដោយសារខ្ញុំទទួលភៀវដោយសារបងប្អូនសនុំពើខ្ញុំថាលោកគ្រូខ្ញុំមកឈប់បានថ្ងៃអាទិត្យណាបើលោកគ្រូមើលថ្ងៃអាទិត្យទេធ្វើម៉េចខ្ញុំបានជួបនៅអញ្ចឹងឥឡូវខ្ញុំបើកមើលថ្ងៃអាទិត្យស្អែកហ្នឹងប៉ុន្តែថ្ងៃអាទិត្យហ្នឹងមិនមែនបើកមើលរាល់អាទិត្យទេណាអាទិត្យណាខ្ញុំបើកបើកអាទិត្យណាខ្ញុំអត់បើកអត់បើកទេប៉ុន្តែអាទិត្យថ្ងៃ5នេះខ្ញុំបើកថ្ងៃ5ខែ5ឆ្នាំ2024ខ្ញុំបើកប៉ុន្តែដល់អាទិត្យក្រោយទៀតប្រហែលខ្ញុំអត់ដឹងទេណាអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទូរស័ព្ទហ្នឹងបាទសូមលោកអ្នកនេះទៅបាទលោកអ្នកអញ្ជើញមកជួបខ្ញុំទៅហើយទីតាំងដូចខ្ញុំបានជម្រាបប្រាប់លោកអ្នកហើយគឺនៅផ្សារចពោះវ័នផ្លូវជាតិលេខ4បាទនៅផ្សារចពោះវ័នផ្លូវជាតិលេខ4ទីតាំងលោកគ្រូមហាជុំគឺទីតាំងហ្នឹងលោកអ្នកអាចអញ្ជើញមកបានបាទអាចអញ្ជើញមកបានណាបាទមានលៀបមានជ័យសុខសប្បាយកាក់កោប្រូស៊ីមានបានហើយក៏ហេងហេងមកវិញដែរអញ្ចឹងជូនពរលោកអ្នកសុខសប្បាយស្អែកអ្នកណាចង់មកជួបខ្ញុំលោកអ្នកអាចអញ្ជើញមកជួបបានបាទហើយនៅយប់នេះខ្ញុំចង់ជម្រាបជូនលោកអ្នកបន្តិចសម្រាប់លោកអ្នកណាដែលរាសីអត់ល្អបាទរាសីអត់ល្អគឺបានន័យថាខែឆ្នាំយើងអត់ល្អទី1ទី2រាសីអត់ល្អរោស៊ីអត់ឡើងមកពីយើងរៀបចនាងផ្ទះអត់ត្រូវមកពីយើងរៀបចនាងផ្ទះអត់ត្រូវហើយកាលណាតែយើងរៀបចនាងផ្ទះអត់ត្រូវគឺចនាងផ្ទះរបស់យើងគ្មានអតិពលនឹងការជួយយើងទេកាលណាតែយើងរៀបផ្ទះអត់ត្រូវចនាងផ្ទះអត់ល្អចនាងផ្ទះអត់មានអតិពលជួយយើងបានទេខ្មោចព្រាយបិសាចណាចូលមកគឺចូលមកហើយអត់អាចជួយកែខៃយើងចេញបានអំពីរឿងដែលមិនល្អបានទេអញ្ចឹងផ្ទះសំខាន់លើចនាងផ្ទះចនាងផ្ទះគឺជាទេវតារក្សាផ្ទះបាទចនាងផ្ទះគឺជាទេវតារក្សាផ្ទះប៉ុន្តែបើសិនជាចនាងផ្ទះយើងខ្លាំងខ្មោចព្រាយបិសាចចូលអត់បានទេប៉ុន្តែនៅក្នុងករណីដែលចនាងផ្ទះរបស់យើងខ្សោយគឺខ្មោចព្រាយបិសាចនឹងចូលមកយាយីផ្ទះយើងបានហើយអញ្ចឹងកាលណាតែខ្មោចព្រាយបិសាចចូលមកបង្ក្រាបចនាងផ្ទះយើងបានហើយគឺយើងប្រឹងរស់ស៊ីយ៉ាងណាក៏អត់មានដែរហើយផ្ទះយើងអត់សុខសប្បាយទេពិបាកវេទនាកើតទុកហើយពេលខ្លះរឿងដាក់រឿងទីតាំងចនាងផ្ទះគឺដូចខ្ញុំបានជម្រាបជូនលោកអ្នកអញ្ចឹងគឺយើងអត់ដឹងទីតាំងណាច្បាស់លាស់ទេយើងអត់ដឹងទីតាំងណាទេចេះតែដាក់ទៅណាអញ្ចឹងការដាក់ចនាងផ្ទះបើមិនជាបងប្អូនដាក់ទីតាំងខុសទិសខុសស្រូនអាហ្នឹងក៏មិនត្រឹមត្រូវដែរក៏វាមិនជួយឲ្យយើងបានរីកចម្រើនរស់ស៊ីមានបានដែរប៉ុន្តែបើយើងដាក់ទីតាំងចនាងផ្ទះឲ្យត្រូវស្រូនឲ្យត្រូវកន្លែងគឺយើងរស់ស៊ីមានបានកាក់កបរីកចម្រើនអញ្ចឹងបងប្អូនណាបាទហើយបងប្អូនកូនក្មួយដូចខ្ញុំបានជម្រាបជូនលោកអ្នកអញ្ចឹងតឹងយើងមិនចេះតែដាក់ចនាងផ្ទះទេប៉ុន្តែយើងក៏មានរបៀបក្នុងការកែខៃដែរបើយើងអត់ដឹងហើយយើងក៏គ្មានលុយគ្មានលទ្ធភាពទៅជួលហៅគ្រូហុងសុយគ្រូចិនសែណាទៅមើលរៀបចំឲ្យយើងដែរយើងចេះតែរៀបទៅកន្លែងណាតំណងយើងដាក់ទៅអញ្ចឹងបងប្អូនចេះតែភ័យបងប្អូនចេះតែកើតទុកបងប្អូនចេះតែព្រួយណាថាធ្វើម៉េចបានរៀបចនាងផ្ទះនឹងឲ្យត្រឹមត្រូវអញ្ចឹងឥឡូវនេះយើងមានវិធីសាស្ត្រនៅក្នុងការកែខៃចង់ឲ្យផ្ទះយើងល្អចង់ឲ្យផ្ទះយើងសុខសប្បាយមានលៀបមានជ័យណាបងប្អូនយើងមានរបស់មង្គលដើម្បីដាក់កែខៃបានអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានឹងខ្ញុំសូមណែនាំបន្តិចបាទនេះគឺជាប្រភេទកង្ហាហុងស៊ុយបងប្អូននេះកង្ហាហុងស៊ុយនឹងគឺមានស្លាបវាមាន4 1 2 3 4គឺជាគេហៅថាកង្ហាហុងស៊ុយស្រូបនៅលៀបស្រូបនៅធម្មពលអវិជ្ជមានចូលផ្ទះហើយបកចេញនៅធម្មពលមិនល្អបែរថាស្រូបនៅធម្មពលវិជ្ជមានណាស្រូបនៅធម្មពលវិជ្ជមានដែលល្អល្អចូលមកនៅក្នុងផ្ទះយើងហើយបកផាត់នៅធម្មពលអវិជ្ជមានចេញពីក្នុងផ្ទះយើងអញ្ចឹងរាល់រឿងអាក្រក់រាល់រឿងមិនល្អរាល់រឿងដែលសៅមងនៅក្នុងផ្ទះរបស់យើងចង្រៃអត់ត្បាតទាំងឡាយគឺនឹងបោកវាជាឆ្ងាយហើយអញ្ចឹងកង្ហាលនេះគឺគេត្រូវយកទៅដាក់នៅក្នុងជំនាញផ្ទះឲ្យជំនាញផ្ទះរបស់យើងនឹងមានធម្មពលហើយជួយបកកម្ចាត់នៅរឿងអពមង្គលនៅរឿងអវិជ្ជមានទាំងឡាយចេញពីផ្ទះរបស់យើងអញ្ចឹងកង្ហាលនេះវាវិលអញ្ចឹងបងប្អូនឃើញទេបាទវាវិលអញ្ចឹងហ៎អញ្ចឹងចលនាធាតុទាំង5នៅក្នុងកង្ហាលនឹងគឺវាវិលហ៎អញ្ចឹងយើងយកកង្ហាលនឹងយកទៅដាក់ក្នុងជំនាញផ្ទះទៅបលឹមឡើងយើងប្រវល់ទៅថ្ងៃត្រង់យើងទនេយើងទៅប្រវល់ទៅល្ងាចឡើងយើងទៅប្រវល់ទៅបងប្អូនណាយកទៅដាក់ទៅគឺវានឹងកាក់កបជួយឲ្យរស់ស៊ីមានបានហ៎អញ្ចឹងធាតុទាំង5នឹងកាលណាតែវាវិលជុំអញ្ចឹងទៅគឺវាសម្បតលធាតុទៅធាតុទាំង5នឹងមានធាតុអីខ្លះបងប្អូនណាបាទមានធាតុទឹកធាតុដីធាតុឈើធាតុភ្លើងហើយនឹង
ធាតមាសបាទទឹកដីឈើមាសហ្នឹងគឺដាក់នៅក្នុងចរៀងផ្ទះទៅហើយនឹងคลายទៅជាល្អមកវិញអញ្ចឹងកង្ហាលនេះដែលមានធម៌ពុលពិសេសធម៌ពុលយាងធម៌ពុលយ៉ាងហើយនឹងធាតមង្គលទាំង5ហ្នឹងកាលណាតែយើងយកទៅដាក់នៅកន្លែងចរៀងផ្ទះរបស់យើងគឺធម៌ពុលដែលវិជ្ជមាននឹងចូលមកចូលផ្ទះយើងហើយធម៌ពុលដែលអវិជ្ជមានហ្នឹងគឺនឹងបក់ផាត់ចេញហើយអញ្ចឹងបងប្អូនយកទៅដាក់នៅក្នុងចរៀងផ្ទះរបស់យើងទៅបាទយកទៅដាក់ទៅនឹងបានកាក់អប់នឹងរីកចម្រើនហើយអញ្ចឹងថ្ងៃណាតានេះយើងទៅយកដៃប្រវល់អញ្ចឹងទៅណាបងប្អូនណាបាទកាលណាយើងប្រវល់ទៅវាមានចលនាគឺវាបក់ផាត់នៅរឿងដែលมันល្អចេញពីក្នុងផ្ទះរបស់យើងហើយអញ្ចឹងបងប្អូនណាចង់បានលោកអ្នកអាចឆាតចូលភេកជឿបានកង្ហារនេះមានតែ5ទេគឺជារបស់ពិសិដ្ឋមែនតើដែលទឹកយកមកពីហុងកុងមកបាទមកពីស្ថាប័នហុងកុងធំណាអញ្ចឹងវាគឺជាចំណែកផ្នែកមួយនៃក្បួនហុងស៊ុយដែលជួយ support ឲ្យផ្ទះយើងបានល្អផ្ទះយើងបានរីកចម្រើនអញ្ចឹងបងប្អូនឧទាហរណ៍ថាផ្ទះរបស់យើងมันល្អផ្ទះយើងរស់នៅក្នុងទឹកដីជាភូមិដែលមិនល្អអញ្ចឹងបងប្អូនអាចជាកង្ហាហុងស៊ុយធាតមង្គលទាំង5នេះយកទៅដាក់នៅក្នុងផ្ទះរបស់បងប្អូនកន្លែងជាងផ្ទះនឹងមានលៀបនឹងមានជ័យនឹងបានសេចក្តីសុខសេចក្តីចម្រើនកាក់កបរស៊ីមានបានហើយកង្ហានេះគឺស្ពន់សុទ្ធណាបងប្អូនស្ពន់សុទ្ធ 100% ណាបាទហើយជាធម៌ពុលល្អហើយបងប្អូនយកទៅប្រើមួយជីវិតអត់កំណត់យក9អត់កំណត់យក10អីទេគឺបងប្អូនយកទៅប្រើដើម្បីបក់ផាត់នៅរឿងអាក្រក់ចេញពីផ្ទះរបស់យើងហើយបើសិនបើមានបុគ្គលណាដែលគិតស្មោកគ្រោកគិតមិនល្អធ្វើបាបយើងធ្វើអំពើដាក់យើងធ្វើនៅផ្លូវក្នុងដាក់យើងគិតរឿងអវិជ្ជមានចូលមកផ្ទះយើងគឺកង្ហារនេះនឹងបក់ចេញទៅឲ្យអស់មិនបានសល់នៅរឿងអ្វីឡើយអញ្ចឹងអ្នកណាធ្វើមិនល្អគឺចូលមកបក់កម្ចាត់ចេញហើយអញ្ចឹងកង្ហារនេះគេហៅកង្ហារស្រូបលៀបកង្ហារស្រូបនៅធម៌ពុលវិជ្ជមានកង្ហារបក់ចេញនៅធម៌ពុលអវិជ្ជមានអញ្ចឹងបងប្អូនណាបាទយកទៅដាក់នៅក្នុងចរៀងផ្ទះរបស់បងប្អូនគឺបងប្អូននឹងទទួលបានលៀបទទួលបានជ័យណាហើយក្នុងផ្លក់ស្លាប់មួយនេះគឺសិតតែមាននៅអសរហុងស៊ុយដើម្បីឲ្យបងប្អូនយកទៅដាក់ទៅមានលៀបមានសម្ដាងណាហើយអញ្ចឹងមាន5ទេបងប្អូនណាចង់ជៀវចង់ដឹងតម្លៃអីលោកអ្នកអាចឆាតចូលភេកសួរនាំទៅបាទព្រោះរបស់ហុងស៊ុយគឺរបស់កម្រហើយវាមានម្ដងតិចហើយខ្ញុំអត់ចង់លើកអីវែងឆ្ងាយទៀតទេក្រៅតែលើកវែងឆ្ងាយគឺមានគេចម្លងណាអ្នកចម្លងលឿនណាបាទចម្លងលឿនណាប៉ុន្តែចម្លងទៅអត់មានខ្នាតអត់មានអីទេណាបងប្អូនណាបាទអញ្ចឹងបងប្អូនដាក់នៅក្នុងផ្ទះហើយរ៉ូស៊ីមានបានណារឿងចង្រៃរឿងអត់តបាត់រឿងអីទាំងឡាយគឺល្អហើយបើសិនបងប្អូនមានកន្លែងលក់ដូររ៉ូស៊ីជាតូបជាហាងអីបងប្អូនដាក់កង្ហារនឹងបែរមុខចេញនៅម្ដុំនាងបក់នាងបោយនៅម្ដុំអីហ្នឹងគឺនឹងបានរីកចម្រើននឹងបានកាក់កបហេងហេងមកវិញហើយណាបងប្អូនណាបាទអញ្ចឹងកង្ហារនេះគឺប្រកែស័ក្តិសិទ្ធិណាបងប្អូនណាបាទហើយបងប្អូនណាចង់បានលោកអ្នកអាចជៀវនៅកង្ហារហុងស៊ុយនេះយកទៅប្រើប្រាស់បានបាទណាជៀវយកទៅបានគឺកាក់កបមែនតើណាបងប្អូនហើយមានតែ5ទេបងប្អូនមានតែ5ទេណាជៀវតែនៅក្នុងយុគនេះទេហើយចាក់ពីស្អែកទៅអត់មានទេបាទអញ្ចឹងបងប្អូនណាចង់បានក៏ជៀវទៅណាគឺតម្លៃហ្នឹងគឺពិសេសហើយពីព្រោះថាអត់មានទេបាទមានតែ5ទេណាអញ្ចឹងសុំលើកឈប់លើកទាំងប៉ុណ្ណឹងបងប្អូនណាបាទហើយបងប្អូនចង់បានអីបងប្អូនអាចឆាតចូលក្នុងเพจទៅបាទហើយបងប្អូនព្រលឹមឡើងយើងទៅប្រវល់ទៅប្រជុំហើយចេញទៅធ្វើការទៅបាទរ៉ូស៊ីមានបានកាក់អប់ទៅធ្វើការធ្វើតំណែងទៅផ្លូវចិត្តផ្លូវឆ្ងាយគឺបានល្អហើយអញ្ចឹងបងប្អូនណាបាទអញ្ចឹងចឹងឧទាហរណ៍ព្រលឹមឡើងយើងទុំចរៀងផ្ទះយើងអញ្ចឹងព្រលឹមឡើងយើងប្រវល់ទៅបាទអញ្ចឹងយើងចាញ់ទៅយើងកាក់កបយើងរស់ស៊ីមានបានយើងសុខសប្បាយហើយដាក់ទៅបងប្អូនណាបាទអញ្ចឹងកាលណាវាចលនាប្រវល់ហ្នឹងរាសីយើងទោះបីវាឡើងទោះបីវាចុះទោះបីវាយ៉ាងម៉េចក៏ដោយគឺវានឹងវិលទៅហើយអាក្រក់វិលចេញល្អវិលចូលធម៌ពុលល្អវិលចូលធម៌ពុលអាក្រក់បក់ចេញអញ្ចឹងណាធ្វើឲ្យផ្ទះរបស់យើងនឹងបានរីកចម្រើនធ្វើឲ្យផ្ទះយើងបានកាក់កបធ្វើឲ្យយើងបានចម្រុងចម្រើនរស់ស៊ីមានបានត្រជាក់ត្រជុំណាអញ្ចឹងកង្ហារហុងស៊ុយនេះគឺមាន5បងប្អូនណាចង់ជឿក៏ជឿបងប្អូនណាមិនចង់ជឿទេក៏ហីទៅពួកខ្ញុំអត់បខំទេពួកមានតែ5ទេបាទអញ្ចឹងសម្រាប់បងប្អូនអាចជឿក៏ទៅដាក់បានណាខ្ញុំបង្ហាញណាបាទហើយបើអ្នកជាអសមើលអសដឹងហើយក្បួនហុងស៊ុយគេអញ្ចឹងបងប្អូនចង់ដឹងអីបងប្អូនឆាតជូតភេកណាបាទកង្ហារហុងស៊ុយនេះគឺមានតែ5ទេបាទមានតែ5ទេបងប្អូនណាចង់ជឿក៏ជឿទៅបាទគឺ
គឺមានតែ5ទេណាបងប្អូនណាបាទខ្ញុំសូមនិយាយរឿងហ្នឹងត្រឹមប៉ុណ្្នឹងទេហើយបងប្អូនអាចចង់បានអីលោកអ្នកក៏ឆាតចូលពេកសួរនាំទៅឬមួយក៏លោកអ្នកអាចទំនាក់ទំនងតាមប្រព័ន្ធ Telegram មានលេខ0994408637លេខ0702929938ណាបាទលេខ Telegram មាន2ហ្នឹងទេក៏បានតាក់ទងតាម Telegram ក៏បានឬមួយឆាតចូលពេកទាំង2របស់លោកគ្រូមហាជុំទៅបាទអញ្ចឹងលោកអ្នកអាចធ្វើតាមនឹងទៅណាជាបានណាបងប្អូនណាបាទអញ្ចឹងសូមជូនពរឲ្យលោកអ្នកបានកាក់កបរស់ស៊ីមានបានជាតិជុំសុខសប្បាយហេងហេងរាត្រីនេះបាទរហូតឲ្យបើចង់បានកង្ហាលហុងស៊ុយនេះឆាជួលពេកណាបងប្អូនណាបាទមានតែ5ទេបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបាទយកទៅដាក់ឲ្យកាក់កបយកទៅដាក់ឲ្យរស់ស៊ីមានបានអញ្ចឹងជាចុងបញ្ចប់នេះសូមឲ្យកង្ហាលហុងស៊ុយនេះបក់នៅរឿងដែលมันល្អចេញពីបងប្អូនឲ្យអស់ហើយស្រូបយកនៅធម៌ពលដល់ល្អជូនដល់បងប្អូនកូនក្មួយទាំងអស់ឲ្យរស់ស៊ីមានបានឲ្យជាតិជុំឲ្យកាក់កបឲ្យគ្រួសារមានសុខភាពមានគុណណាបាទអញ្ចឹងខ្ញុំសូមបក់ឲ្យបងប្អូនកូនក្មួយទាំងអស់នេះរឿងអាក្រក់ទាំងឡាយរឿងសៅម៉ងទាំងឡាយដែលនៅក្នុងខ្លួនបងប្អូនសូមឲ្យកង្ហាលហុងស៊ុយនេះបក់ចេញឲ្យអស់ហើយរឿងដែលល្អល្អនឹងស្រូបយកមកវិញណាបក់នៅរឿងអពមង្គលស្រូបនៅរឿងសុភមង្គលចូលមកក្នុងគ្រួសារបក់នៅរឿងអវិជ្ជមានចេញយកនៅរឿងវិជ្ជមានចូលបក់នៅរឿងដែលមិនល្អចេញបក់នៅរឿងល្អដែលចូលបក់លុយចូលបក់បំណុលចេញណាអញ្ចឹងបងប្អូនណាសូមជូនពរឲ្យបានសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានជាតិជុំទាំងអស់គ្នាអញ្ចឹងកង្ហាលហុងស៊ុយនេះគឺបងប្អូនអាចជឿបានអញ្ចឹងអរគុណច្រើនសូមជូនពរសុខសប្បាយសំណាងល្អបាទរាត្រីនេះគឺជារាត្រីដែលល្អបំផុតរាត្រីដែលអស្ចារ្យបំផុតហើយចាប់ពីរាត្រីនេះទៅខ្ញុំសូមជូនពរឲ្យខ្លួនខ្ញុំគ្រប់គ្នាបានខ្លាយទៅជាអ្នកមានបានខ្លាយទៅជាសេដ្ឋីទាំងអស់គ្នាអញ្ចឹងបងប្អូនកូនក្មួយពេលដែលចាប់ឡាយជាមួយខ្ញុំបងប្អូនត្រូវស្កប់មួយនាទីហើយបងប្អូននិយាយថាយប់នេះគឺជាយប់ដែលល្អយប់នេះគឺជាយប់ដែលសុខសាន្តហើយខ្ញុំសូមឲ្យពរខ្លួនឯងឲ្យពរខ្ញុំខ្លួនឯងហ្នឹងបាទឲ្យរីកចម្រើនកាក់កបចាប់ថ្ងៃហ្នឹងទៅហើយបើអ្នកលក់ដូរសូមឲ្យខ្ញុំលក់ដូរដាច់បើអ្នករកស៊ីសូមឲ្យខ្ញុំបានរីកចម្រើនកាក់កបរហូតណាបាទអញ្ចឹងសូមអរគុណបងប្អូនទាំងប៉ុណ្ណឹងហើយសូមជូនពរឲ្យបងប្អូនមានលាភមានជ័យហូរចូលណាជាពិសេសពុទ្ធពរទាំងឡាយ4ប្រការអាយុបណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយចូលដល់លោកអ្នករីកចម្រើនទាំងអស់គ្នាណាបាទអរគុណច្រើនសូមអរគុណសូមគោរពលាបងប្អូនណាបាទហើយបងប្អូនចង់ដឹងឲ្យបងប្អូនឆាតចូលពេកខ្ញុំព្រីសេវាដឹករបស់ខ្ញុំនៅក្នុងប្រទេសខ្មែរហើយទៅក្រៅអានឹងចាញ់លុយខ្លួនឯង